Hello អ្នកទាំងអស់គ្នាហឹម Hello okay មកចាំតិចបើស៊ី quelqu'un regarde 1000 personnes, on va manger. Hello អ្នកទាំងអស់គ្នាចាជំរាបសួរបងប្អូនអើយចាមកចូលមកនេះមកកិនសូមួយមីកៃលីបតុមមីលាអេរកតាស៊ីអញ្ចឹងរកស៊ីតោះលុកខ្លាចតលឹងតឹងបងប្អូនអត់ទេខ្ញុំប្រាប់ឲ្យថាកោដៅរបស់ខ្ញុំតតែ1000អ្នកចូលមកមិនឲ្យស៊ីកើតបើមិនចឹងខ្លាចតំណបអត់មានទេនិយាយទៅមីកៃលីចូលចិត្តខ្លាចតលឹងតឹងបងប្អូននេះតលឹងតឹងផ្ទះចប្រុកចានេះនាំមកលេងផ្ទះចប្រុកបងប្អូននោះចាស្វះស្វះថ្មីថ្មីបេះមកពីដើមមកបងប្អូននេះឥឡូវគេត្រៀមស៊ីមិនគេស៊ីតន្តិចមិនអាស៊ីតបើមិនតែយ៉ាងបើវាថាវាចូលចិននិយាយទៅកូនបង្កើនេះគឺដាក់បានគ្រប់មុខតែម្ដងចានិយាយទៅពួកវាជួយហូបជំនួសម៉ែព្រោះម៉ែតែវះកាត់ដើមទ្រូងហើយហូបអត់បានចឹងទុកឲ្យកូនកូនអ្នកហូបជំនួសវិញបងប្អូនចាតោះអ្នកចូលមើលនឹងឲ្យមកមើលចាកូនខ្មែរកាត់អាហ្វ្រិកចាកាត់ប៉េរូកាត់ឥណ្ឌាកាត់ប៉េដេកអានេះខ្ញុំប្រាប់តែ1000ស៊ីបានហើយវាស៊ីនេះអឺកាលី va manger នេះវាជ្លក់អំបិលហិលណាបងប្អូនអំបិលតែចប្រុកសុទ្ធតែអំបិលដែលហិលអើយញញម៉ា Ça, on le mange. អឺនៅគេស៊ីតានេះវាថាប្រុយប្រុយហ្នឹងស៊ីអត់ស៊ីទៅបានអាហ្នឹងអីអើមីកិនដូ montrer នៅវាស៊ីបងប្អូនចាំមកថាកូនបង្កើនោះខ្ញុំនិយាយចឹងប្រាប់កូនខ្មែរគេជឿមិនប្រាប់ថាកូនប្រាំងទេបងប្អូនមកស៊ីគ្រប់មុខ ឥឡូវនេះកូនកូនប្រាំង ហ្នឹងហើយ កូនខ្មែរចេកចាច ហ្នឹងហើយកូនខ្មែរចេះចាស់ទៅហើយនេះកូនកូនខ្មែរមកពីប្រាំងហ្នឹងក៏ទៅស៊ីចុកបុកតាពីបងប្អូនហ្នឹងអំបិលហឹលណាពលស៊ីណាហ៎ C'est pas si. ងវាថាអត់ជូរផងអីអត់ ញ៉ាំមកកូនធ្វើចា Va manger, oui. ធ្វើចាកាលី អេមីកៃលីថាអត់អត់ជូរទៀតណាបងប្អូនណាណាណាហ่าអឺ ញ៉ាំមកកូនញ៉ាំ អើយជូរណាស់អឺ វាខ្សែស្លក់ហើយទៅ ធ្វើជូរទឹកតិចតួចស្លាក់អញកៃលីវាហាជូរវិញនេះ អូយវាស្លក់វារ៉េទៅចា ហាកិនស្រូវវិញបងប្អូនអើយពួយទៅស្ទីងខ្ញុំនិយាយមែនគឺពួយហ្មងគឺគេគ្រប់ត្រមីងគេចាមកបងប្អូននេះនេះខ្ញុំកៃលីវិស៊ីផ្លែតឡឹងតឹងហ៎ មែនតែនទៅគឺ cancel គេជាប់ចិត្តមួយ sting ខ្ញុំគិតថា sting គួរដាក់អីមកវីដេអូពីរវីដេអូអី មែនតា elle a dit Sting, il faut demander que tu vas faire publicité នេះបងប្អូននេះមកមីកៃចុះមិនវាហឹងក្បាលបងប្អូនដោយសារវាស៊ីតឡឹងតឹងនឹងអត់ជូរសោះណា សូមើលយូរមកដូចអឺអីគេ speed ត ISO speed. ISO speed ត កៃលីមិនមកអត់ជូរចឹងជូរណា C'est pas piquant, on dirait que c'est une sucette. ណ៎វាថាអត់ជូរហើយបន្តមកអត់ហឹរទៀតអំបិលម្ទេសហ្នឹងចាវាថាអំបិលម្ទេសហ្នឹងក៏អត់ហឹរដែរ ហើយឲ្យធ្វើអាក់ណៃបែបថាចាឲ្យហូបឲ្យធ្វើតាមមីងធ្វើចា Mais elle a dit, quand tu vas manger, tu vas faire comme Ming. Phải không nào nào nào. Thế bà faire comme mình. អើយវិញឡាមកអូយលៀនផ្ទុះទៅផ្ទុះទៅហ៎អឺអឺឥឡូវจะប្រាប់ថាអាកិនស្រូវនោះមកដូច speed បងប្អូនមីងមីង elle a dit ថា ressemble speed អឺណាអើអឺមកកាយនេះវាហូបអឺសាច់ទីមកកាយលេង ប្រាប់ហ្វេនណាហើយស្អែកហ្នឹងដឹកទៅម៉ាអ្នក អឺនិយាយទៅបងប្អូនណាដូចនិយាយចឹងទៅអាប់អាតូម៉ាិចថ្មីចូលស្តុកបងប្អូនណាស្អាតខ្ញុំដឹកទៅ50នាក់បងប្អូនឲ្យចាប់អាំងប៉ាឲ្យដាក់ខ្ញុំមីកៃលីអាមីឡានអាកិនស្រូវឲ្យទៅទាំងអស់បងប្អូនណា ទៅផ្ទាល់ហើយ6 6ដកគេដឹកយកទៅ 6 6000ដឹកទៅផ្ទាល់ហ្នឹងបងប្អូនចាកុំឲ្យទៅថាដឹកចូលមេនបានទេដឹកឲ្យទៀតបាច់ភ័យហ្នឹងកិនស្រូវមុននេះមើលវិស៊ីកិនស្រូវអានេះវាឥឡូវចាប់ដើមវារៀងអៀនអៀនឥឡូវជីវិតយើងវាល្អដូចផ្កាអញ្ចឹងក្មួយស៊ីយើងត្រូវតែឲ្យគេមើលដែរយើងត្រូវស៊ីលុបលុបនៅផ្ទះម៉ានអ្នកនេះមួយពួយត្រឡងតឹងឲ្យបងប្អូនងុយ ធម្មតាទឹកមុខហ៎ Mais elle a dit, tu fais le visage normal parce que normalement c'est trop acide celle-là. ងប់ទៅអត់ជូរទេ អត់ជូរទេ ចាំមិនថាមីកៃលីវាហឹងក្បាលហ្នឹងថាអញ្ចឹងអាអឺអូយហ្មង ចាស់ម៉ែកូន អ៊ំណាអូយអឺ អូយ ចាយ fit មួយមីកៃលីម្ដងហី អូយចាស់ ចាញ់ fit មួយវាមើលវាហូបអស់ច្រើនខ្លាំងណាស់វាអត់ថាជូរទេអឺអើពួកអើយជូរមិនចាអត់ចូលហើយ ដល់ថ្នាក់ថ្ងៃធ្វើចង់ពេកវាពេក អើចាជូរមិនចាមិនអត់ជូរអា អាហ្នឹងពេកវាអត់ អត់ឲ្យជូរមែន ជូរដល់ថ្នាក់លោត អត់ទេជូរមែនចាខ្ញុំហឹងធ្គាហ្មងនេះមិនកាលីវាសៀតជូរសោះលូកយកអីទៀតអឺចាយអើយស្ទិញអស់ពីកំប៉ុងមួយផ្លែតអាកិនសូ អាមួយបានអឺបានបានប៉ុណ្ណឹង អឺទៅ អេ អឺ អា ទៅ នេះយើងញ៉ាំបានតាក្មួយឯងអឺ ទៅបងយ៉ាកញ្ញាមកមកយ៉ាងកោះ មួយ លីយ៉ា បានណា ឥឡូវ 6K បងប្អូន C'est celle-là. មក 6K ឥឡូវចូលមកវឺតវឺតមកនេះហើយអាល់បឺតនោះអីដែរនោះនិយាយ ចូលទៅចិត្តកាន់នេះ ណាអត់ដឹងថាអ្នកណាកូនប្រាំងឲ្យប៉ិតប្រកាសបងប្អូន ខ្ញុំយកខំហើយ នាំមកចិត្តចាយកៃលីមកមកមកអាប់ថាប់ចាយកៃលី ចា ចាយនេះថ្ងៃនេះពាក់សិតឈុតស្រង់លៀងក្បាលពោះមកត្រើថ្លឹលពោះសិតអាចនេះ អូចូលចិត្តកែលី អឺទាំងយប់ញ៉ាំមកមួយកៃលីចាយវាហូបតតបាសសាក់របស់វា វាថាហ្នឹងមីក្របបែលអីនោះវា វាថាផ្លែមីរ៉ាបែលតែនេះមិនមែនទេនេះមីរ៉ាបែលខ្មែរហ្មងកៃលីតើហូបទៀតហូបបើកូនស៊ីឆ្អាតនៅប្រាំងមានតឡឹងតឹងអីវិចទៅក៏អត់បានដែរព្រោះតវិចទៅមួយយប់ហ្នឹងគឺខូចអស់ហ្មងតែ បេសកកម្ម អឺទៅវឹប តែបេសកកម្មគេចេញទៅហូបក្មួយទុកឡានឲ្យមួយជីទៅប៉ុន្តែសុំចេញថ្លៃសាំងផងព្រោះលក់ហ្នឹងគឺខ្ញុំអត់មានបានចំណេញអីណាចា មកឥឡូវ 6K 5 បងប្អូនតាឥឡូវឡើង 10K ពួកខ្ញុំឡាយកាត់កឲ្យមើលមកមួយកៃលីបងប្អូននេះអូយនិយាយពីថាបង្កើគឺគេជាស្ត្រីខ្មែរគឺគេឲ្យកូនគេចាសៀកជាមួយនឹងសរងខ្មែរធ្វើជាឈុតឥឡូវឲ្យមើលសិនបងប្អូននេះក្បាលពោះហើយកៃលីអើយមើលវាពូលនេះបងប្អូនបាល់ហល់ណាមិនថាអត់ហល់ទេណាវាស៊ីថាអត់ហល់អត់ជូរ វាអត់ជូរចឹង ហើយអាកិនសូឥឡូវបងប្អូនស្វាយអំបិលម្ទេសដាក់ណាទៅលក់ចលក់នៅនៅកាពិអីក៏វាស៊ីដែរខ្ញុំនិយាយមិនតែនណាចង់មិនថាឲ្យអូយយូយយបោះវាដូចខ្ញុំនិយាយចង់អូយសក់អាមេរិកទៅអញខ្លាំងនេះកាត់ចោលម្ដុំកៃលីដាក់ចេះមកអឺមិនបាននិយាយគ្នាកើត parce que t'es là ça ça bloqué mon visage voilà mettre ça là. អូមីដាក់នេះឲ្យស្អាតទៅ Elle a dit elle va chercher quelque chose pour toi. តើបងប្អូនខ្ញុំរងថ្ងៃចិត្តឈួតណាមើលក្មេងផងបកបកប្រែខ្មែរប្រាំងផងអីផងខ្ញុំក៏ថាចេះបើសិនបើថាពួកវានេះចាអឺអ្នកជំងឺហ្មងស្រួលខ្ញុំបកប្រែខ្មែរតែពួកវានេះគឺអត់ទេបកប្រែរឿងអបយ៉ាងថ្ងៃវាយឲ្យជ្រួកាប់ចាក់គ្នាចឹងទៅអឺចឹងទៅកើតការខ្ញុំនេះបងប្អូនចិត្តឈួតភាសាភាសាទៅនេះចាឡើងដល់ថ្នាក់ឥឡូវឡើងលេចង់ថាវីដេអូត្រូវតែជួយមើលពួកវាព្រោះអត់បានទេព្រោះបង្កើម្នាក់ឯងមើលជាប់ទេតែព្រឹកដាក់ឲ្យអឺអាសាសៀមីងអឺតែញ៉ាណថាវាចូលចិត្តមីកុងការ៉ូអើយអាមកទៀតអាមកទៀតមកអឺអឺចុយយ៉ាអើយកៃលីចាំមិនថាបងប្អូនណាមនុស្សគេឲ្យមើលងាយតែសបកក្រៅបងប្អូនចាស់ទោះបីក្មួយខ្ញុំសក់កញ៉ៃកញ្ញាមិនតែអ៊ីប្រុកគឺមើលថែដាក់បោដាក់អីឲ្យមួយឆ្ងីមួយឆ្ងាញ់និយាយទៅអ៊ីប្រុកឲ្យលុយរហូតនិយាយទៅគឺដោយសារអីអ្នកណាធ្វើល្អដាក់មួយកៃលីឲ្យលុយគឺវាសង្ងំហើយបងប្អូនចាចង់មកឆ្ងល់ទេណាហើយបើថាចេញទៅក្រៅឲ្យមួយកៃលីអត់សូវសុបាយសាតូនហ្នឹងមកអាដើរលុយវាចង់ណាបងប្អូនអឺតាពួយចាចាឯងក៏ដាក់ខុសមកកន្លែងចាំមើលពីនឹងវាធ្វើចាឯងមើលណាអឺថៃប្រាក់អឺតាអឺ Là, je mange encore. ណ៎អាកែនសូស៊ូថាស៊ីទៀតហ៎មើលថាហ្នឹងហើយមើលថាស៊ីទៀតតោះទៅឯណានេះបងប្អូនណាអឺឆ្នៃម៉ូតសាក់ដោយទេបប្រឹក ស្អាតតានេះផ្កាយដាក់វា ចាយថែមផ្កាពីរទៀត អឺហើយចាញ់ទៅមានតាគៀបមកពីណាដាក់គ្នាលើមកប្រអាប់នេះតែវាវាថាច្រើនម៉េះ ស្អាត Elle a dit c'est bien. Tu veux encore? Oh, c'est bon. ខ្ជូត Top. អូវាថាប្រឈប់ធ្វើប៉ុណ្ណឹងទៅ មែនឥឡូវដកវិញមែន Elle a dit tu veux enlever? អឺចង់ដកវិញ enlever combien? អត់មាន អឺវាថាឥឡូវវាសុំដកវិញហើយអឺចាអត់បានទេមួយនេះសាហាវណាស់មួយក្មួយខ្ញុំបិសាចនេះមើល C'est bon encore. ដកទាំងអស់មែន Elle a dit veux tu veux tout enlever? ចាស់វាមើលសិន Comme ça? អូវា អូដកនេះមួយទៀតអឺ អាណា C'est bon? អាណាទៀត វាថាបានហើយ ដកអានេះហ៎ ឡាអត់ទេអត់ទេបានហើយ វា អឺ មែនតែវាស្រឡាញ់ពណ៌ហ្នឹងដូចសម័យរត់ទៅលៀបសក់អា មកចង់ឲ្យរើច្រើនណាស់ហើយប្រើចប្រុកបានទៀតណាមីចប៉ាដកនេះណាអើយណាហើយកិនស្រូបងប្អូនចាថ្ងៃហ្នឹងគេមកលេងតែអ៊ីប្រុកលោកប៉ាដៃ100តែប៉ុណ្ណឹងអឺអីគេអីគេប៉ិនប៉ិនខឹងកុំអីគេហត់បងអឺមកដាក់នេះទៀតជីវប៉ា ណែយកអត់ Elle a dit tu elle t'étonne tu veux prendre ហ៎វាថាវាយកចាឯងហឹម ហល់ហើយមីខ្តា ចា មើលទៅបាក់ ចាពីក ហល់ហើយ អូវាថាមិនមែនហល់ទេខ្ញុំឃ្លានទឹកមកនេះកៅវាមិញបោះស្វាយដាក់ទឹកឲ្យវាផឹកតិចដាច់ខ្យល់លើលួនអត់បានទេមកអើយកទឹកណាមកបានដែរមកជួយមិនលេ glaçon. Oui, mais j'en avais un glaçon, c'était la vert. ណូវាថាកៅពណ៌ខៀវនេះនេះស្អីសា ទៅបាយ អាស្អីសាអឺនេះវាថាវាមានកៅវាមានតកកស្រាប់ទៀតតកៅពណ៌ពណ៌បៃតងហើយនេះពណ៌ទឹកសមុទ្រនោះវាថាពណ៌បៃតងនេះបងប្អូននេះវាពួយហីជំរឿជំរឿបងប្អូនឥឡូវជំរឿសួរថាវាហល់ហើយវាថាវាអត់ហល់ទេឥឡូវជំរឿសួរវាទៀតសិនណាបងប្អូនអឺប្លែត alors c'est tani ça pique វាថាអត់ហល់ទេតែឥឡូវវាផឹកសិនបងប្អូនឲ្យវាធ្វើមកតាមចិត្តវាមើលតឡឹងតឹងចង់មួយចានបងប្អូនវាពួយគ្នាបងប្អូនចង់អស់អាលីងបើមិនជឿសាក់ទៅទិញស្វាយមកជូរយកមកមកអាកែនសូហើយជាមួយនឹងមីកៃលីស៊ីតតអស់ខ្ញុំនិយាយមិនតាន់ស្វាយមកថងវាស៊ីតតអស់ហ្នឹងបងប្អូននេះមីកៃលីមកវាតំណងចាយនេះខ្ញុំមិនមិនរកខ្ចីសាក់វាទុកធ្វើជក់ផាត់មុខ អូនេះធ្វើជក់ផាត់មុខតំណងមែនតាបងប្អូននេះអឺដាក់ប្លើសដាក់អីមកនេះស្អាតមកឈ្ងីមកឆ្ងាញ់ហ្មង Tu veux plus ou tu veux continuer? Tu veux plus ou tu veux continuer? Hein? Tu veux plus? J'ai dit, j'en ai assez. Hein? Quel il parle plus fort. J'ai pas entendu. Tu veux manger encore? Oh, c'est bon. J'en ai assez. De quoi? Elle veut plus. Elle veut plus. បងប្អូនចាវាឈប់ស៊ីហើយបងប្អូនចាឥឡូវដកចាញ់ហ្នឹងណានាងកៃលីអើយនាងកៃលីឈប់ហើយ គឺវាហូបខ្លាំងកងានណា Elle a dit tu veux manger foie gras? Tu connais foie gras? Tu connais foie gras? Ouais. Tu veux manger? អត់ទេចង់ហូបទៅថ្លើមកងាធ្វើអីតថ្លើមពោះវែកអូពីថាអាហ្នឹងសម្រាប់ហូបពេលថ្ងៃគ្រីស្មាស់អី Moi, je veux. Moi, je veux. វាថាវាចង់ Tu veux toi? Oui. Non, tu sais pas manger. បើទៅទិញប្រហិតហូបសិន Elle a dit va acheter saucisson pour manger. Tu veux? De saucisson. Oui, mais elle va acheter ou elle va pas? អូ glace ថាឥឡូវចាអញនិយាយហ្នឹងហើយទៅទិញឬមួយក៏និយាយហើយអត់ទៅទិញទេ អូ Elle a dit oui, elle veut glace. យកនេះហង ក្រែម អូនឯងយកក្រែម4 5ដើមយក5ដើមមកឲ្យម្នាក់មួយដើមណា អឺអាកុដខ្ញុំទៅណាហើយនេះបងប្អូននេះបងប្អូនណាមិនមែនកូននេះទេនេះក្មួយខ្ញុំនេះចាបងប្អូនកាន់តែយប់ក៏កាន់ដូចមីកៃលីដែរបងប្អូនអត់ដេកអត់ពួនទេបានចូលហើយនៅទៅណាអឺតាអឺមើលមីកៃលីមើលឆុតគេបងប្អូនអូអឺណែណែបងប្អូនណានិយាយទៅអាល់បឺតទៅមិនចោះមកពីបារាំងថ្ងៃហ្នឹងបងប្អូនចាអត់មិនរានទេកាន់តែយប់កាន់តែសាហាវដូចគ្នានេះទៅឯនេះអើយខេមីវើយសុំទោសណាខេមីវពេលខ្លះដូចនិយាយចឹងអ្នកណាគេថាឃ្លាតកាយឆ្ងាយចិត្តចាបានអ្នកណានៅចិត្តគឺបានពីហ្នឹងហើយអឺមើលអត់តង់កិនសូមើល ទៀតឡើយ អ្នកបងប្អូនតើឲ្យមើលតិចខេមីវើយកុំយំណាក្មួយណាណែ មីវយំទៀតឡើ អូ យកូនសា វីដេអូនេះផ្ដាំទៅដល់យូរ៉ាអ៊ីនវ៉ាយណាបងប្អូនណាចាផ្ដាំយូរ៉ាជាពិសេសណាគេថាមនុស្សឃ្លាតកាយឆ្ងាយចិត្តអ្នកណានៅចិត្តគឺបានពីហ្នឹងចានិយាយទៅដូចនិយាយចង់តាអ្នកណាបកែណែបណប់ដូចកៃលីអីគឺចេះថ្នាក់ថំគឺបានហើយខំប្រឹងមកលេងផ្ទះអាល់បឺតខំប្រឹងសៀកសរងស្លៀកអីមកផងនោះណោះឥឡូវគេហៅកៃលីមកវិញហ៎បងប្អូននោះចាឆុតមកលេងផ្ទះខាងប្រុសហើយបងប្អូនតែឆុតសាហាវស្លាប់និយាយទៅឆុតចេះហានិយាយទៅអាល់បឺតណាហ៎ឈឺជើងមែន តាអឺវេវវេវណាណែចាយគេមិនចង់ឲ្យចាញ់ប៉ះហើយគេចង់ឲ្យកៃលីអ្នកនេះហ៎គេចង់ឲ្យកៃលីគេអ្នកអូគេចង់ជិះមួយគ្នាកៃលី il veut faire avec toi. អាល់កៃលីត្រូវតែអាល់ឲ្យ Oh កៃលី faut toucher, oui, parce que tu fais mal. អូចង់ឲ្យកៃលីអាឲ្យ il faut toucher dans son pied, après ça va. អូណ៎ អឺមិនទៅនោះអានោះខ្មែរអង់គ្លេសហើយនេះបារាំងសុតណ៎ឃើញអត់បងប្អូនណ៎ឃើញអត់អាដូចជាចង់បងប្អូនណារកគេថាយកប្រពន្ធយកប្រពន្ធអាយុបងរកស៊ីកាន់តឡើងបងប្អូនហើយដូចជាចង់ចប្រឹកគឺគាត់បាត់សិតទេបើកូនគាត់ស្រឡាញ់សស្រឡាញ់ខ្មៅស្រឡាញ់ទឿស្រឡាញ់ចាស់ស្រឡាញ់អីគឺយកទៅជាសក្តីសុខរបស់គេអូយមីកៃលីអឺណ៎អាល់បឺតនិយាយទៅបងប្អូនណាអញ្ចឹងសូមឲ្យមើលណាមិនមែនកុំបន្ទោសខាងអ្នកនៅបារាំងតែម្នាក់ណាយូរ៉ាជួយប្រាប់គេមានផងខាងប្រុសក៏ល្មមដែរឲ្យគេស្ទាមអើគេបោះអែលនេះទៅឃើញហ៎បងប្អូនគេថាតពួកមិនទៅភ្នៅមកអីណែបងកៅគាត់នៅផ្ទះអូនគាត់តំវះកាត់ឲ្យគាត់ឈឺណែបងប្អូនណែមើលណែអូនៅគេអែទៀត កុំប៉ះសក់បង ណាអាល់បឺតនិយាយទៅបងប្អូនណាឥឡូវអាល់បឺតគេហ៊ានត្រឡប់មកបារាំងឲ្យហើយគេចិត្តទៅនៅបារាំងដែរនោះចានេះគាត់មើលបងប្អូនមិនមែនតែអឺអស់ហើយណោះអូទៅនេះបងប្អូនអឺអឺដឹកចោះដឹកឡើងហ្នឹងកៃលីត្រូវជានាងផ្ទះឥឡូវចេញមកវិញមកសក់ធំមួយធំខ្ញុំនិយាយមែនបើសិនថាមកកៃលីបានខ្លាចជាកុំភាសាចប្រឹកមែនណាខ្ញុំមិនដឹងថាចប្រឹកគាត់សប្បាយចិត្តមិនទៅចាសប្បាយចិត្តថងអីអត់និយាយទៅម៉ាក់ចប្រឹកគាត់ថាគាត់តសាតកុំភាសាគាត់ទេតែកុំភាសាគាត់ជេរគាត់គាត់ដឹងដែរណោះលើកណោះលើកកេះលើកអីណាតា កៃលីប្រាប់បងយ៉ាកិនជើងបងអូនណា Kylie, elle a dit, il faut faire attention. Après, si ça va toucher le pied à Albert, ça fait mal. D'accord? Tu fais attention. Tu vas regarder son pied. Oui, oh, mais min. អ៊ីប្រកអើយមានអីអាល់បឺតគូមួយមីកៃលីអឺដល់ពេលបែងបែងគូមួយស្រីមាសនិយាយទៅគឺគេមានទីផ្សារគេមកខ្មែរគេបានប្តីម្នាក់មួយម្នាក់មួយបងប្អូនមកឥឡូវមើលអានេះខ្ញុំវិញនេះនេះមកមើលអីគេអានេះខ្ញុំនេះកិនស្រូខ្ញុំហ่ะសម្បត្តិអីគេសម្បត្តិរក្សានេះរក្សាសម្បត្តិអឺអើយរក្សាសម្បត្តិខ្ញុំហ្នឹងតឡាយតឡាយតឡាយ មករក្សាសម្បត្តិ entrée, ça se voit pas ton visage. និយាយទៅវាចាយមនុស្សវាល្អណាស់វាបាញ់ហ្គេមវាចិត្តលេងហ្គេមអីមកតែឃើញយើងមកដាក់វា live គឺវាបិទហ្គេមចោលហ្មងបើក្មេងខ្លះអត់ទេណាវាលេងតចាប់ណាថាមើលសុខសប្បាយអូនអូន សុខសប្បាយអូនអូន អឺបងសុខសប្បាយ បងសុខសប្បាយ អឺថាមើលឃើញអឺ je t'aime អឺ j'aime កម្ពុជាថាចេះខ្ញុំស្រឡាញ់ស្រុកខ្មែរ ខ្ញុំស្រឡាញ់អុកសុខខ្មែរ អឺច្បាស់ Tu veux rester ici? ហឹមណាំតាអា Kenzo វាថាវាចង់រស់នៅហ្នឹងបើ tu vas rester ici ហ៎បើ si tu veux Kenzo នេះខ្ញុំឲ្យវាតេស្តបងប្អូនវាអត់តបានទេណា va va essayer, tu vas mettre, est-ce que ça sent bon ou pas? ខ្ញុំឲ្យវាហិតនេះប៉កទុហយ អឺ មានឈ្មោះអឺចាឯហាត់ឃើញប្រខ្មៅបាញ់តែមួយឈីលើសុំឋានដាក់ចូលកៅអៅមួយទៀតអឺបងប្អូនអើយចាមកបងប្អូនណាសម្រាប់បងប្រុសបងស្រីណាមិត្តភ័ក្តិមិត្តរួមជាតិទូទាំងប្រទេសកម្ពុជាបងប្អូនអ្នកណាចង់ជួបក្រុមគ្រួសារបង្កាវចាចង់ជួបអាមីឡាន់មីកៃលីអីអីហ្នឹងចង់ឲ្យត្រដល់ទេអត់អីពិបាកអីបងប្អូនទិញជាមួយនឹងទឹកអាប់អាតូមិន version ក្រោយនេះមកឆត់បងប្អូន ដើរទៅវិលមុខងាប់ អឺ50នាក់អាណាចេះទៅផ្ទះគេតែបញ្ជាក់បានចាតែបាននៅពេញណាចាអ្នកណាទិញជាមួយនឹងទឹកអាប់អាតូមិច version ក្រោយនេះបងប្អូនចាតម្លៃ135ដុល្លារបងប្អូនចាបងប្អូនទិញ6ដបខ្ញុំដឹកជូនដល់ផ្ទះចាប់អាំងប៉ាចាប់ពី5នេះដល់100ដុល្លារបងប្អូននេះលុយពីខាងខ្ញុំមិនមែនលុយទេបើព្រឹកទេណាអ្នកដែលគាត់ចង់ចូលជាតំណាងតែចាយចាយបោះដុំបោះរាយអ្នកទាំងអស់គ្នាអាចធ្វើការទិញពីស្រីតាបានបងប្អូនហើយទឹកអាប់របស់យើងនេះបងប្អូនសេរី version ក្រោយនេះបងប្អូនចាតម្លៃ35ដុល្លារ35ដុល្លារខ្ញុំទៅនេះឲ្យបងមកប្រអប់នេះណាបងកាន់ទៅអត់ព្រមកន្លះគីឡូឯងបងសម្លាញ់អូសម្លាញ់មួយដបនេះបងកាន់ទៅអត់ព្រមកន្លះគីឡូខ្ញុំទៅនេះឲ្យថាផលិតផលមាន quality គុណភាពទ្វេដងសំខាន់បងបាញ់រយៈពេលជាប់យូរខ្លាំងជាងមុនតម្លៃរបស់យើងគឺ35ដុល្លារដោយអាចាស់ចឹងតែគ្រាន់អាចាស់យើងមាន discount សល់ត្រឹមតែ25ដុល្លារតែប៉ុណ្ណោះបងសម្លាញ់អូសម្លាញ់ចាអញ្ចឹងអ្នកដែលគាត់ចាចង់ទិញជូនប៉ាម៉ាក់ចង់ទិញជូនតាចង់ទិញជូនយាយជ្រឺមួយក៏ចង់បាញ់ក្នុងកម្មវិធីស្រឡាញ់ idol ទេព្រឹកជីវិតទិញអាចារ្យបងប្អូន35 discount 35ដូចដើមចាតែអាធំនេះបងប្អូនណាចា135បងយក390ណាចង់យកធ្វើជាតំណាងកញ្ចប់តំណាងចាយចាយ3ដបឡើងទៅចា90រៀលបងទិញយកទៅយកទៅលក់វិញមួយដប35តែបើសិនបើថាឥឡូវនេះបើបងទិញណាចាស់ចាប់ចេះបដ ாய் ទៅចាកុំឲ្យសូនសានច្រើនចាបងទិញឥឡូវនេះខ្ញុំលក់ឲ្យបង3ដប90បងទិញ6ដប180ខ្ញុំទៅរកបងដល់ផ្ទះហ្មងតោះយកទៅឲ្យដើរទីតាំងហ្មងណាត់គ្នានៅណាតែបញ្ជាក់សុំបីសុំតែនៅពេញណាបើថានៅរតនគិរីស្ទឹងត្រែងបងប្អូនណាអធិស្ឋានឡើងមកជួបវិញមកតែបើសិនបើថាបងប្អូននៅពេញចា50នាក់ដំបងខ្ញុំឲ្យចាប់អាំងប៉ាវពីខ្ញុំផ្ទាល់ទៀតចា6មួយ1ដប35បងយក3ដបកាត់ឲ្យ90យក2ដប100 6ដប180ខ្ញុំធានាឲ្យបង quality ណាបែ quality តែម្ដងបងប្អូនប្រអប់នេះគឺយើងរចនាប័ទ្មដែលមានក្បាច់ខ្មែរនៅលើហ្នឹងចាគឺយើងវាយបុកផុសនៅលើហ្នឹងតែម្ដងបងប្អូនណាគឺប្រអប់នេះគឺយើងរចនាមកដើម្បីអីទុកជាអនុស្សាវរីយ៍ថ្ងៃក្រោយទុកឲ្យអ្នកទាំងអស់គ្នាដាក់តាំងផ្ទះទៅវាស្អាតហើយខ្ញុំនិយាយចង់បងប្អូនគឺ premium នៅខាងក្នុងសាច់កម្មញ៉ៃតែម្ដងបងប្អូនអានេះគឺគេហៅថាបាត់ពណ៌ baby blue តែចេញ baby secret baby secret នេះគឺមានរូបរាងពណ៌ទឹកក្រូចដែលរចនាដល់បាត់របស់យើងនេះបងប្អូនចាគឺយកបុកផុសនៅលើហ្នឹងតតែម្ដងបងសម្លាញ់អូសម្លាញ់ចា 50នាក់ហ្នឹងលក់តម្លៃតម្លៃដុំ អូចា 50នាក់ហ្នឹងលក់តម្លៃ ទៅចាហេងហេងទៅលក់តម្លៃដុំបដៅទៅហេងហេងឲ្យគាត់ទៅចាថែមអាំងប៉ាវឲ្យគាត់មួយទៀតទៅតោះ ទៅ135 ចា135ដាច់តែឥឡូវនេះចាតែឥឡូវសុំចាបជាអា មិនពីខ្ញុំមកពីនេះឯងអត់ ពីខ្ញុំដូចខ្ញុំនិយាយចង់វាតិចតួចដែរតែធ្វើមិនដូចនិយាយចង់ចាយយើងរកស៊ីយើងមានតែ fan ខ្លះទៅបើយើងមិនមាន fan យើងបានលក់មិនកើតចាយអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានជាមួយទឹកអាប់អាតូមិនបងប្អូនណាចា version ទី2នេះបងទិញមកដល់35ដុល្លារខ្ញុំ free សេវាកម្មដឹងជូនជូនបងអញ្ចឹងបងសម្លាញ់អូនសម្លាញ់តម្លាក់លេខទូរស័ព្ទទីតាំង inbox ចូលក្នុង page ចង់បោះដុំបោះរាយចង់ធ្វើជាតំណាងចាយចាយចង់លក់ផលិតផលអាតូមិនស្រស់ច្បាប់តាក់តមកនាងខ្ញុំពីព្រោះដោយសារតែដូចខ្ញុំនិយាយចង់បងប្អូនទឹកអាប់អាតូមិន version ក្រោយនេះខ្ញុំធានាឲ្យណាបងប្អូនណាចាថាគុណភាពបងប្អូនគឺយើងរក្សានៅដដែលប៉ុន្តែបន្ថែមជាមួយនឹងក្លិនអត់បាញ់ឲ្យជាប់ទ្វេដបបងសម្លាញ់អូសម្លាញ់ហើយសំខាន់ដបរបស់យើងគឺយើងបុកផុសគឺយកបុកផុសអូចាដូចលឺសូយខ្លាំងខ្ញុំ កៃលីសេបងកៃលីឌូស្មងកៃលីអើយរកស៊ីអត់បានមួយសេនឡើយហើយបើស្រែកទៅប៉ុណ្ណឹងខ្ញុំនេះខ្ញុំអឺបាយបាយ អត់ទៅលេងក្រោយទៅលេងក្រោយមកទៅទៅឡា អញ្ចឹងបងប្អូនដែលខ្ញុំបញ្ជាក់ណាបងសម្លាញ់អូនសម្លាញ់អាចធ្វើការទិញពីដំណើរចែកចាយដូចជានាងខ្ញុំក៏បានឬមួយក៏ដំណើរចែកចាយឬមួយក៏ដេប៉ូតាមទីផ្សារពីព្រោះដោយសារផលិតផលអាតូម៉ិចរបស់យើងនេះបងប្អូនគឺយើងនឹងចាប់ផ្ដើមលក់នៅក្នុងថ្ងៃស្អែកផ្ទាល់តែម្ដងហើយលើលក្ខណៈកូនអញ្ចឹងបងប្អូនណាខ្ញុំសូមបញ្ជាក់ចាអ្នកដែលគាត់មានទឹកអាប់អាតូម៉ិចនៅក្នុងដៃ version ក្រោយនេះបងប្អូនណាចាចាប្រកគាត់មាន challenge នៅលេងច្រើនណាអញ្ចឹងទិញវឺតវឺតពីព្រោះដោយសារដូចនិយាយចឹងបងប្អូនអាវ៉ាន់របស់ខ្ញុំគឺខ្ញុំដាក់ឲ្យតំណាងដាក់ឲ្យអីនេះគឺវាចិត្តអស់ហើយអញ្ចឹងបើបងប្អូនចាចង់បានជាមួយផលិតផលអាតូម៉ិច version ក្រោយនេះបងប្អូនណាគឺ អាចតាក់តងទិញបានមួយដប35ដុល្លារបងយក3ដប90ដុល្លារ free សម្រាប់ដឹកជូនបងដូចគ្នាអញ្ចឹងបងសម្លាញ់អូសម្លាញ់បងទិញ6ដបខ្ញុំយកកាដូហ្នឹងយកទឹកអាប់ហ្នឹងយកទៅឲ្យបងចាប់បញ្ជាក់តែនៅទីក្រុងភ្នំពេញទេខ្ញុំឲ្យចាប់អាំងប៉ាវមួយទៀតមានកាដូចាប់ពី5រៀលរហូតទៅដល់100ដុល្លារអាហ្នឹងពីនាងខ្ចក់មានលោកឡំជាមួយនឹងទេបប្រឹកទេបងសម្លាញ់អូសម្លាញ់និយាយទៅអ្នកដែលគាត់ចង់យកតំណាងចែកចាយយកទៅបោះលក់តចាអាចទិញបាន3ដប90យកទៅលក់វិញទៅបងម្ដង35ផលិតផលកូនខ្មែរសុទ្ធ100%ដឹងស្រាប់ឲ្យ credit ទេព្រឹកជីវិតគឺគាត់អត់ចេះតែលេងសើចប្រលេប្រឡំឲ្យបងប្អូនទឹកអប់មិនមែនថាអូដាច់ស្តុកអាចាស់ចោចចេញអាថ្មីមកអត់ទេណាបងប្អូនអត់ទេទឹកអប់នេះបងប្អូនបើចេញលក់យូរណាស់មកហើយតែដោយសារអីដោយសារតែប្រអប់នេះបងប្អូនគឺយើងបុកលក្ខណៈបែប premium ឲ្យដឹងថាកូនខ្មែរលុយកូនខ្មែរអាចធ្វើបានមិនមែនថាអូលក់មកយកធ្វើអ្នកមានដាក់ទឹកអប់ឲ្យអ្នកដាក់គ្នាឡូឡូអត់ទេបងប្អូនអញ្ចឹងបើបងប្អូនចង់បានជាមួយទឹកអប់អាតូម៉ិចដូចខ្ញុំនិយាយចឹងណាបងប្អូនគឺយើងមានរហូតទៅដល់6ពណ៌ដូចដើមប៉ុន្តែដូចនិយាយចឹងគឺយើងបាត់ពណ៌ baby blue គឺយើងដូរមកជា baby secret វិញគឺពណ៌អាត់កំបាំងតែម្ដងចាគឺកូនងាត់អាត់កំបាំងអញ្ចឹងក្លិនរបស់វានឹងគឺយើងបន្ថែមចាក្លិនបន្តិចបន្តួចបន្ថែមនៅក្នុងដើម្បីអ្នកទាំងអស់គ្នាទទួលបានយកអារម្មណ៍ដែលប្លែកថ្មីនៅក្នុងទឹកអាប់អាតូម៉ិចនឹងឯងអញ្ចឹងបងប្អូនខ្ញុំសូមណែនាំទាំងអស់គ្នាជាមួយទឹកអាប់អាតូម៉ិចបែប review មួយមួយថាក្លិនណាទៅប្រើក្លិនណីក្លិនណីទៅប្រើក្លិនណាព្រោះដូចនិយាយចឹងបងប្អូនទឹកអាប់របស់យើងចាកូនខ្មែរយើងឥឡូវគឺយើងអភិវឌ្ឍទៅមុខបងប្អូនចាយើងមិនធំដៅធំប៉ុណ្ណឹងទេឆ្នាំ2025រូបរាងចាឆ្នាំ2026រូបរាងចាស់បងប្អូនអញ្ចឹងសូមបញ្ជាក់ថាចាស់ទឹកអាប់សេរីចាស់ក៏នៅតែមានដូចដើមដែរម្ដង35ឌីស្កាសម្ដង25 245 360អ្នកទាំងអស់គ្នាអាចតម្លាក់លេខទូរស័ព្ទទិញ inbox ចូលនៅក្នុង page សម្រាប់អ្នកគាត់ចង់ទិញជូនប៉ាម៉ាក់ឬមួយក៏ចង់យកកម្មវិធីកាត់សាក់កាត់អីបងប្អូនរៀបពិធីមង្គលការដាក់នេះទៅតែបើថាយើងប្រើខ្លួនឯងផ្ទាល់បងប្អូនចាស់ប្រើនេះចានេះទឹកអាប់នេះគឺអញ្ចឹងបងប្អូននេះខាងក្នុងបើកមកចេញចាស់ហឹម Mais là, il a pris le pistolet, il m'a tapé sur en dessous de la bouche. C'est comme ça la rue. ហឹមណែអានេះថាអញ្ចឹងឲ្យជីវិតតមនុស្សថាចាមីឡានហ្នឹងវាយវាបុកត្រូវចកាក្រោមនេះឥឡូវវាឈឺហ្នឹងហើយចានេះបងប្អូនអាចមើលបានណាចានិយាយទៅអឺរក្សាសម្បត្តិរបស់យើងក៏គាត់កំពុងបាញ់ហ្គេមបងប្អូនចាគាត់លេងហ្គេមអីគេហ្នឹង Roblox មែនអាគេរក្សាសម្បត្តិកំពុងលេង Roblox បងប្អូននិយាយទៅពួកក្មេងស្រុកគេចូលចិត្តលេង Roblox ហឹមខ្ញុំចូលចិត្ត block ចោលហ្មងហឹមណែបងប្អូនចានេះលក្ខណៈចេញមកបង premium ទិញជូនកដោគូកណាតមិត្តភ័ក្ដិបងភឿនរបស់យើងចាញាតិភៅពុតបរិវាយយើងទាំងអស់អាចធ្វើការទិញជាមួយនឹងទឹកអាប់អាតូមិចនេះបងជូនតែម្នាក់មួយផ្អែមមួយផ្អែមគឺសប្បាយចិត្តតតែម្ដងអញ្ចឹងសូមបញ្ជាក់ណាបងប្អូនណាមួយដប35ដុល្លារតម្លាក់លេខទូរស័ព្ទទីតាំង inbox ចូលនៅក្នុង page ឥឡូវគឺខ្ញុំធ្វើការ free សេវាកម្មដឹកជូនជូនបង free តែម្ដងបងប្អូនទិញ2ដបក៏ free សេវាដឹកទិញ3ដបអាចខ្ញុំគិតតម្លៃតំណាងចែកចាយបង3ដប90បងយកចោះ free សេវាដឹកជូនបងទៀតតែបើបងទិញ6ដបចាក់អត់តែ180ខ្ញុំដឹកជូនបងដល់កន្លែង free ចាប់អាំងប៉ាតតមួយខ្ញុំទៀតបងសម្លាញ់អូនសម្លាញ់ខ្ញុំធានាឲ្យថាអ្នកដែលគាត់ថតប្រើផលិតផលអាតូម៉ិចខ្ញុំមិនឲ្យខកចិត្តទេវគ្គក្រោយនេះបងប្អូនអ្នកដែលគាត់មានទឹកអាប់អាតូម៉ិចម្ដងពីរដប version ក្រោយនេះណាចាំទទួលយកចា concept លេងពីទេបប្រឹកបងប្អូនមិនថាចាប់យកកដោមិនថាអ្នកដែលគាត់មានទឹកអាប់នៅក្នុងដៃ selfie ថតរូបជាមួយនិយាយទៅគឺលក្ខណៈចំណេញហើយដឹងស្រាប់ទេណាបើហ្គេមទេបើព្រឹកលេងបងប្អូនចាំមិនតិចតិចទេតិចណាស់ក៏100 200ដុល្លារដែរបងប្អូនចាលេងឲ្យ fan មួយឈ្ងីមួយឆ្ងាញ់តែម្ដងអញ្ចឹងសូមបញ្ជាក់ថាអ្នកដែលគាត់មានសមត្ថភាពទេទិញតែម្ដងក៏បានដែរអញ្ចឹងឥឡូវខ្ញុំសូមនិយាយពីទឹកអាប់អាតូម៉ិចរបស់យើងចាក្លិនកូលគឺជាក្លិនអីគេខ្លះរសជាតិអីគេខ្លះឥឡូវនេះអ្នកទាំងអស់គ្នាច្បាស់ជាស្គាល់ចាជាមួយនឹង5000នេះប៉ុន្តែពណ៌ថ្មីនេះអ្នកទាំងអស់គ្នាអត់ស្គាល់ទេជាមួយនឹងចាពណ៌ Baby Secret សម្រាប់ Baby Secret គឺជាប្រភេទពណ៌ដែលយើងផ្លាស់ប្ដូររូបរាងពី Baby Blue មកទៅជា Baby Secret វិញអញ្ចឹងសម្រាប់ក្លិននេះបងប្អូនចាគឺអ្នកដែលគាត់ថាប្រើ Baby Blue គឺដឹងគឺក្លិនបែបស្រទន់ប្រហើរតែរំលេចជាមួយនឹងក្លិនបន្ថែមតិចទៀតនៅក្នុងដើម្បីដូរពី Baby Blue ទៅជា Baby Secret អញ្ចឹងសម្រាប់បងប្អូនអ្នកដែលគាត់សុភាពរៀបសារទោះបីយើងក្មេងពីក្មេងបាប់ផ្សារទោះបីក្មេងម៉ែអត់ចេះបដៅអត់បដៅយកអត់ចេះស្ដាប់គាត់តែបាញ់ក្លិននេះមកពប់គឺគេថាយើងគឺជាក្មេងមួយដែលរៀនមានចំណេះដឹងនៅក្នុងខ្លួនក្មេងដែលចេះគោរពគ្រួសារគោរពបពុតបរិវាយទាំងអស់ទាំងដែលយើងបាបផ្សារទៅបងប្អូនអញ្ចឹងចង់ថាទៅណាមកណាគេឆ្លោះគេរវាយរធាក់យើងគាត់តែបាញ់ក្លិននេះមកបងគឺគេសម្រួលយើងភ្លាមភ្លាមហ្មងអញ្ចឹងសម្រាប់ក្មេងៗបរោះបរោះនារីនារីស្រីប្រុសប្រើបានដូចគ្នាស្រឡាញ់ក្លិនសតុនកុំភ្លេចជាមួយនឹងក្លិន Baby Secret នេះបងប្អូនចាក្លិនទី2គឺជាក្លិនចា New Era ក្លិន New Era ដែលខ្ញុំបញ្ជាក់ចង់បងប្អូនក្លិននៅតែដដែលប៉ុន្តែបន្ថែមជាមួយនឹងចាគុណភាពទ្វេដងដើម្បីអ្នកនរគ្នាបាញ់លើសជាប់ពីរចា8ដណ្ដប់មកឡើងទៅដល់24ម៉ោងឬមួយក៏ទៅដល់48ម៉ោងអញ្ចឹងអ្នកដែលគាត់ធ្លាប់បាញ់គាត់បានប្រើប្រាស់គឺគាត់ដឹងហើយចានេះគឺមានថាក្លិន New Era ក្លិនបែបតនសម័យថ្មីនៅពិភពដែលថ្មីប៉ុន្តែដូចនិយាយចឹងបងប្អូនមិនមែនបាញ់ឲ្យមកឈឺស្អែកឡើងយើងបើកភ្នែកមកនៅភពអង្គាទេអត់ទេបងប្អូននៅតែភពផែនដីត្រែទេប៉ុន្តែគឺមានអារម្មណ៍ថាខ្លួនឯងគឺថ្មីតែម្ដងក្លិននេះស្រីប្រុសប្រើបានដូចគ្នាទេប្រុសជីវិតគឺតែណាមណាគឺចូលចិត្តបានជាមួយនឹងក្លិន New Era លក្ខណៈបែប sexy បែបហាច់ផាវទោះបីយើងសភាពតែយើងចង់ឲ្យគេមើលមកយើងថាយើងគឺជាបុរស sexy នារី sexy គ្រាន់តែបាញ់ពីបជាតិបងគេដឹងថាយើងដឹងថាយើងនឹងគឺជាមនុស្សភ្លើងពណ៌បាត់ទៅហើយអញ្ចឹងបងប្អូនចង់បានក្លិនបែប sexy ចង់តាក់ស្រីបានអីបានចង់បង្ហាញពីភាព អស្ចារ្យមហិច្ឆតារបស់យើងកុំភ្លេចជាមួយនឹងចាក្លិនពណ៌ក្រហមផងដែរបន្តមកទៀតបងប្អូន ក្លិនពណ៌បៃតងសម្រាប់ក្លិនពណ៌បៃតងនោះគឺជាក្លិនប្រភេទបែបលក្ខណៈ gummy gummy candy candy បងប្អូនសម្រាប់អ្នកដែលគាត់ចាជាភេទទី3ឬមួយក៏នារីនេះសូមបញ្ជាក់ថាក្លិននេះគឺបាញ់បានតែមិត្តមិត្តនារីនិងភេទទី3តែប៉ុណ្ណោះសម្រាប់ក្លិនទឹកអប់មួយនេះបងប្អូនខ្ញុំសូមបញ្ជាក់ថាអញ្ចឹងពេលអ្នកទាំងអស់គ្នាបាញ់ទៅគឺយើងទទួលបានទី1ក្លិនក្រអូបប្រហើសតុនបែបផ្កាផងបែបសគ្រាប់ផងនិយាយទៅគឺចម្រោះបែបក្លិនផ្អែមផ្អែមអញ្ចឹងខ្ញុំសូមបញ្ជាក់ណាបងប្អូនណាមិត្តមិត្តនារីនិងភេទទី3ខ្ញុំធានាថាបាញ់ខ្ញុំបងខ្ញុំឲ្យអុយឲ្យអ៊ូតែម្ដងប្រុសប្រុសក៏បាញ់បានគ្រាន់តែថាប្រុសប្រុសបាញ់ចេញមកគឺលក្ខណៈថាមិនដឹងគេតែចេះរបៀបតំដែតស្រីដល់ពេលគេថាចេះអូយអញមិនយកអាហ្នឹងទេអាហ្នឹងវាតំអោបសង្សារវាហើយយកព្រោះអីវាធំក្លិនទឹកអាប់សង្សារវាជាប់ពេញខ្លួនបែបអញ្ចឹងបងប្អូនអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងចាទឹកអាប់ពណ៌បៃតងនេះខ្ញុំតានីឲ្យបងលក្ខណៈបែប premium ប្រអប់យើងទុកបានថ្ងៃក្រោយទៀតចាប្រអប់នេះបងចង់ដាក់លុយសំបងចង់ដាក់ខ្សែកដាក់មាសដាក់ពេជ្រដាក់អីដាក់ទៅឲ្យតែបងសប្បាយចិត្តដាក់ចង់ដាក់ប្រហុកដាក់ផ្អកដាក់អីក៏ដាក់ទៅតែបងដាក់បានដាក់ទៅមកស្រឡាញ់បងណានៅខ្ញុំនិយាយចឹងហើយបន្តមកទៀតបងប្អូន ក្លិនបែបបុរសពិតបុរសសុតប្រើតែបានតែបុរសឬមួយក៏ lesbian ចាស្រីស្រឡាញ់ស្រីដូចខ្ញុំហ្នឹងគឺបាញ់ទៅអត់ខកម្ដងទេបងប្អូនអញ្ចឹងពណ៌របស់យើងដូចជាចឹងពណ៌ដែលគេហៅថា best seller គឺជាប្រភេទទឹកអប់ពណ៌ខ្មៅប្រភេទទឹកអប់ពណ៌ខ្មៅអាចនិយាយបានថាជាគឺជាបែបលក្ខណៈបែប sport sport បែប channel sport ទៅបងប្អូនគឺក្លិននេះគឺបាញ់ជាប់បែបសង្ហាគឺបែបលក្ខណៈចេញមកគឺអំណាចគេមើលចេញមកគឺថាយើងអ្នកមានហ្មងបងប្អូនទោះបីយើងគ្រាន់លហាអត់មានលុយនៅក្នុងខ្លួនក៏តែយើងបាញ់អាហ្នឹងមកគឺគេថាយើងអ្នកមានគឺសល់លុយវល់លៀនវល់សែនតែធៀបពិតយើងជំពាក់លុយអង្គការជំពាក់លុយធនាគារបងសម្លាញ់អូនសម្លាញ់ចាអញ្ចឹងសូមបញ្ជាក់ថាទឹកអប់ពណ៌ខ្មៅនេះគឺជាប្រភេទទឹកអប់ best seller អាចចូលរួមបាញ់ទៅជួបអ្នកធំអ្នកតូចឬមួយក៏និយាយការងារបងបាញ់បានមកស្រឡាញ់ហើយដូចនិយាយចេះបងបើខ្ញុំបាញ់ទៅជួបអ្នកធំអ្នកតូចឬមួយក៏បាញ់ទៅនិយាយការងារខ្ញុំជាប់សម្ភារជាប់អត់បងប្អូនទឹកអប់នេះមិនដាក់អំពើដាក់ស្នេហ៍ឬមួយក៏ដាក់អីនៅក្នុងដាក់កថាដាក់យ័ន្តដាក់អីទៀតបងប្អូនអាហ្នឹងគឺចំណេះចេះដឹងបើយើងការសម្ភារជាប់ធ្លាក់គឺទៅតាមហ្នឹងប៉ុន្តែដូចខ្ញុំនិយាយចឹងបាញ់ចេញមកបែបចេញមកថ្លៃធ្នូចាហៃសូបែបលក្ខណៈចេញមកការងារធ្វើការនៅ office sport sport បែប channel sport ណាខ្ញុំនិយាយស្តៀងស្តៀងក្លិនចឹងប៉ុន្តែក្លិនខុសអត់ដូច channel sport ទេអាចប្រើប្រាស់ជាមួយនឹងពណ៌ប្លែកមួយដប35ដុល្លារទិញឥឡូវខ្ញុំតែលេខទូរស័ព្ទទីតាំងខ្ញុំ free សេវាដឹកហើយទិញ2ដបក៏ free សេវាដឹកទិញ3ដប90រៀលក៏តម្លៃបោះដុំមកអញទៅលក់បន្តបានចានេះចារូបរាងចាគឺជាប្រភេទទឹកអាប់បុកផងមិនមែនលក្ខណៈថាយើងចេះយកមកបិទបិទអីណាបងប្អូនចាគឺupdate ថ្មីគឺបែបនឹងប្រអប់របស់យើងគឺមានរចនាប័ទ្មជាមួយនឹងក្បាច់ខ្មែរបុកជាមួយនឹងការចាក់ផុសនៅលើដបតតែម្ដងបងសម្លាញ់អូសម្លាញ់ខាងក្នុងគឺជាប្រភេទដបសាច់កាន់មញ៉ៃចានេះពណ៌ខ្មៅអញ្ចឹងមួយទៀតបងប្អូនសម្រាប់បុរសបុរសដែលសុភាពបុរសបុរសចេញមកគឺក្លិនរបស់យើងគឺបែបចេញមកគឺក្មេងសោះសាលាមិនមែនក្មេងបាបផ្សារបងគឺប្រើពណ៌សសម្រាប់ពណ៌សក៏ក្លិនវាបែប sport ដូចគ្នាបងបែបលក្ខណៈបែបទឹកអាប់ CK បែបអីចឹងបងប្អូនចាគឺវាបែប sport ដូចប៉ុន្តែវារៀងស្រាលជាងពណ៌ខ្មៅបន្តិចបើពណ៌ខ្មៅវារៀង sexy ចាប៉ុន្តែសម្រាប់ពណ៌នេះវិញបងប្អូនសម្រាប់ក្មេងៗសិស្សសាលាបុរសបុរសដែលគាត់ទៅរៀនចាគាត់ចង់បានខ្លួនគាត់ក៏អូបចេញមកគឺពោពេញទៅដោយ energy ពោពេញទៅដោយភាពស្រស់ស្អាតចេញមកពីខាងក្នុងទោះបីយើងជក់អាចស្អុយក៏បាញ់ក្លិននេះមកគឺក៏គេមើលថាយើងស្អាតដែរបងប្អូនជាពិសេសបងប្អូនណាក្លិននេះគឺតាក់តាក់ចិត្តនារីនារីមែនតើចាទោះបីបងបាញ់ថ្មិញបងប្រហោងអត់មានថ្មិញគ្រាន់តែបងបាញ់ហើយប៉បនារីនារីដឹងបងអត់ថ្មិញក៏ស្រឡាញ់ដែរចាអញ្ចឹងសម្រាប់បុរសបុរសបងប្អូនត្រូវដាក់ជាមួយសង្សារទៅមើលកុនទៅដើរលេងស៊ីផឹកជប់លៀងអីជាមួយនឹងគេចូលក្លឹបចូលអីហ្នឹងចាចូលការ៉ាអូខេអប់ស្រីអប់អីហ្នឹងបងបាញ់នេះទៅតែនេះឲ្យថាបងបាញ់ទៅទទួលបានក្លិនរបស់យើងនេះគឺក្រអូបចេញមកគឺបែបបុរសភាពឬគឺបែបចេញមកគឺលក្ខណៈមនុស្សរៀនចេះដឹងខ្ពង់ខ្ពស់ហ្មងបងស្រឡាញ់អូនស្រឡាញ់គឺក្លិននេះបែបទឹកអាប់ CK ទឹកអាប់ CK ចាហ្នឹងហើយហើយមួយទៀតបងប្អូនពណ៌ចុងក្រោយគឺមានឈ្មោះថាពណ៌ blue ពណ៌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 ខៀវនេះបងប្អូនគឺក្លិននេះគឺសម្រាប់លោកជីវិតគាត់ផលិតមកគឺសម្រាប់តែបុរសបុរសដែលគាត់ស្រឡាញ់ក្លិនធ្ងន់ចាក្លិនធ្ងន់បាញ់ភ្លាមឈួលភ្លាមប៉ុន្តែបងទុក3 4 5 6 7 8 9ម៉ោងគឺក្លិនបងក៏អូបជាប់នៅលើកៅអៅបានយូរខ្លាំងជាងទឹកអាប់ផ្សេងៗខ្ញុំសូមនិយាយចង់តែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់ស្រឡាញ់ក្លិនដិតក្លិនចេញមកនេះបងប្អូនក្លិនចេញមកអ្នកបែបលក្ខណៈថាក្លិនធ្ងន់ធ្ងន់គាត់ធ្វើការនៅក្រុមថ្ងៃត្រូវដើរទៅជួបគេទៅមើលដីមើលធ្លីទៅបងដើរក្រុមថ្ងៃយូរចាខ្លាចបែកក្លិនស្អុយក្លិនដាក់គេបាញ់នេះបងជាប់សាហាវតែបើសិនបើសួរថាបាញ់ភ្លាមខ្ញុំសូម feedback គាត់គាត់វារៀងកប៉ុលវាធ្ងន់ក្លិនបែបធ្ងន់ប៉ុន្តែបន្ទាប់ពីធ្ងន់ហើយគឺវាស្រាលទៅម្ដងតិចម្ដងតិចម្ដងតិចគឺពេលដែលយើងបាញ់គឺយើងដាស់អារម្មណ៍មនុស្សដែលនៅក្បែរយើងហ្មងបងប្អូនចាអញ្ចឹងអ្នកហៅម៉ាច់បងទឹកអាប់មកដប35ដុល្លារអូនណាសម្រាប់អាសេរីចាស់យើងក៏មានដែរបងប្អូនចាយើងនៅសល់ស្តុកតិចតួចដែរបងប្អូនចាចង់ទិញជូនម៉ាក់ចង់ទិញជូនអ៊ំចង់ទិញជូនពូព្រោះយើងចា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 អានេះដូចអាសេរីចាស់បងប្អូនអាចទិញខ្ញុំបានមកដល់20 35ទី30 25 245 360បងសម្រាប់អូនស្រឡាញ់អញ្ចឹងសម្រាប់គាត់គាត់ថាចាអ៊ុយអញទិញឲ្យឪអញទេប៉ុន្តែដបចេញមកក៏ស្ទាវលុយម៉េះឪអញមិនហ៊ានប្រើអ៊ំអញមិនហ៊ានប្រើអីចាបែបចេះមក ចានេះអានេះគឺយើងមាន discount ណាបងប្អូនណាម្ដង35 discount សមម្ដង25 245 360សារចំនួនតិចតិចតួចចង់ប្រើអាថ្មីប្រើអាថ្មីប្រើចាស់ប្រើចាស់បងចង់កាត់ស្តុកសេរីចាស់កាត់ស្តុកសេរីថ្មីបងអាចកាត់ស្តុកបានបងស្រឡាញ់អូនសម្លាញ់ណាchat មកឥឡូវនេះមកព្រោះដោយសារតាវ៉ាន់យើងចេញលក់ស្អែកបងប្អូនមើលចាគ្រាន់តែ announce ប៉បចាគួរយល់ឡៃបងប្អូនដូចខ្ញុំបញ្ជាក់ចឹងមើលរូបភាពមកដូចជាចឹងគ្រាន់តែចេញរូបភាពមកបងប្អូនគាត់ថាបើអត់ល្អចាលោកជំទាវគាត់បាញ់ដែរហ៎បើអត់ល្អគាត់ថាលោកជំទាវគាត់សុកចិត្តយកសាច់របស់គាត់ស្រស់ស្រស់យកទៅបាញ់ឈិតឈិតដាក់ដៃចឹងដែរហ៎បងប្អូនចាអញ្ចឹងបងប្អូនណាក្លិនគឺក៏អូបសាហាវក៏អូបសាហាវនេះបងប្អូននេះមិត្តមិត្តដេរីមិត្តមិត្តបរោះគួរតែប្រើចាក្លិនប៉ានេះនេះសម្រាប់នារីនារីនិងបរោះសម្រាប់នារីសុទ្ធនិងភេទទី3នេះសម្រាប់ប្រុសប៉ាត់និងលេសបៀន ដាក់មកបងប្អូននេះប្រុសប៉ិតលេសបៀនប៉ុណ្ណឹងមកបាន4 4 5ដបនឹងឯងបងប្អូនចាដាក់ចូលគ្នាមកនេះបងប្អូននេះនេះប្រុសប៉ិតលេសបៀនខ្ទើយមួយស្រីបានតែនេះមួយទេអញ្ចឹងខ្ញុំសូមបញ្ជាក់ណាបងប្អូនណាត្រៀមត្រៀមទឹកអាប់យើងចាញ់លក់នៅក្នុងថ្ងៃស្អែកប៉ុន្តែខ្ញុំ live ចេញពីយប់នេះឥឡូវមានការ order ពីបងប្អូនខ្ញុំធ្វើការលក់នៅថ្ងៃស្អែកណាបងប្អូនណាហើយសូមបញ្ជាក់បន្សំបន្ថែមដល់អ្នកនរគ្នាទិញទឹកអាប់ទឹកអាប់ Atomic version ក្រោយនេះចំនួន6 10ញ៉េខ្ញុំនឹងទៅយកឲ្យផ្ទាល់នៅទីក្រុងភ្នំពេញជាមួយនឹងកែនសូមីកៃលីអាមីឡានអីចឹងទៅមីភ្លុកយកបានយកទៅទៀតឲ្យចាប់អាំងប៉ាវមួយបានពីចន្លោះ5រៀលរហូតទៅដល់ចាអឺ100ដុល្លារហើយសូមបញ្ជាក់បងណាទឹកអាប់ម្ដង35តែខ្ញុំលក់ខុសគោលការណ៍បងប្អូនខ្ញុំលក់3 90 អានោះតម្លៃដុំ តម្លៃដុំ 210បងថ្ងៃនិយាយថ្ងៃហ្នឹងនិយាយច្រឡំហ៎អាហ្នឹងតម្លៃដុំមិនគេអឺ ចា បើអាហ្នឹងបើគេយកទៅលក់បន្តអាហ្នឹង ចា លក់តម្លៃហ្នឹងឲ្យថ្ងៃនិយាយថាអ្នកដែលចង់ចាប់ផ្ដើមលក់ ចាហ្នឹងហើយ បើលក់រាយគឺនឹងទៅលក់35 ចា 10 ចាទាំងអស់210បងប្អូនចា ឯងអឺយកទៅឲ្យគេផ្ទាល់ ចាចាឥឡូវមកយកមកបងប្អូនខ្ញុំចូលចិត្តក្លិន blue and red ឥឡូវបងកំងថ្មីហ៎ខ្ញុំសូមបញ្ជាក់ណាបងប្អូនណាទាំងអាប់នេះគឺយើងនៅមានលក់ដដែលសេរី version ចាស់តែ version ថ្មីខ្ញុំបញ្ជាក់ណាបងប្អូនណាត្រៀមទទួលយកអារម្មណ៍ប្លែកទៅត្រៀមទទួលយកអារម្មណ៍ដែលថ្មីពីបងស្រីទេបប្រុកចាបងទិញវឹបចាអ្នកមានទឹកអប់នៅក្នុងដៃ1ដល់2ដល់3ដល់4ដល់5ដល់6ដល់គេមាន challenge លុយលេងលេងរហូតបងគ្រាន់ទិញវឹបចាអ្នកឈ្នះបាន100 200 300ដុល្លារចាំគេឲ្យដាក់ទៅ selfie ដាក់មុនបានមុនហ្នឹងទៅឲ្យដូចជាបញ្ជាក់ចង់បងប្អូនបើថាយើងទិញរំពឹងចង់បានតែកាដូពីទេបព្រឹកមួយជីវិតមិនបាច់ទិញទេតែបើយើងចង់បានចាទឹកអាប់បោះកូនខ្មែរតម្លៃសមរម្យផលិតផលក្នុងស្រុកបងប្អូនអាចធ្វើការទិញជាមួយទឹកអាប់អាតូមិនបានបងប្អូនចាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចថាធ្វើការចាចង់ធ្វើជាដំណើរចែកចាយឬមួយក៏ចង់កាត់ទៅធ្វើជាដេប៉ូតាមទីផ្សារតាមម៉ាតតាមអីអាចតាក់ទងនឹងខ្ញុំបានចានិយាយទៅគឺនាងខ្ញុំបងអូនទេប្រព្រឹត្តតែម្ដងចាអញ្ចឹងស្តុកតូចស្តុកធំនាងខ្ញុំកាត់បានធម្មតាបងប្អូនណាចានិយាយទៅអរគុណទៅដល់តំណាងចែកចាយមួយមួយនិយាយទៅថ្ងៃនេះគាត់ជួយម្នាក់6កែ30កែនិយាយទៅ20កែ10ជាងកែ2កែ40ដប42ដប1ឡូ2ឡូគឺគាត់ជួយកាត់ខ្ញុំច្រើនខំមែនតើគ្រាន់តែអត់បានចេញលក់ផ្លូវការណាអញ្ចឹងបងប្អូនចង់ចូលជាតំណាងចែកចាយលក់ជាមួយផលិតផលអាតូម៉ាច់អាចធ្វើការកំងបានហើយដូចនិយាយចុះផលិតផលអាតូម៉ាច់មានតាំងពីសាប៊ូដោះខ្លួនសាប៊ូបោកអាសាប៊ូទឹកចង់កាត់ស្តុកផលិតផលអាតូម៉ាច់ចង់ដាក់ម៉ាតចង់ដាក់ណាអាចមកបានហើយទទួលស្គាល់បងប្អូនមួយរយៈនេះនិយាយទៅអត់សូវបាននិយាយពីទឹកអប់ទៅអីដោយសារអីអត់ទឹកអប់ចាស់យើងរកស្តុកមកសូវមានទេទី1ទី2មកទៀតយើងរងចាំជាមួយនឹងទឹកអាប់ version ថ្មីបងប្អូនចានេះមើលរូបរាង ហៃសូ35រៀលបងប្អូនណាបងទៅស៊ីអីមកពេលក៏អត់គ្រាន់ផងបងខ្ញុំនិយាយមែនតើណាតែ35រៀលបងទីទៅអាប់អាតូមិនបាញ់បាញ់ចន្លោះពី2ទៅ3ខែចាបាញ់បានចន្លោះពី2ទៅ3ខែអញ្ចឹងបងអាចធ្វើការរកទិញពីតំណាងចែកចាយឬមួយក៏ដេប៉ូតាមទីផ្សារអាចមកទិញពីនឹងខ្ញុំកាត់ស្តុកយកទៅលក់តាមម៉ាតតាមផ្សារទៅតាមកន្លែងណាក៏បានឲ្យតែបងមានលក់អញ្ចឹងបងប្អូនណាផលិតផលក្នុងស្រុកតែឲ្យដឹងពីគុណភាពសាក់ទៅដឹងថាមិនហើយដូចខ្ញុំបញ្ជាក់ចាំបងប្អូនមួយរយៈក្រោយនេះខ្ញុំរៀងសល់លុយសល់កាក់ដែរដោយសារតែអីដោយសារតែនេះខ្ញុំប្រម៉ូទផងនេះខ្ញុំលក់ជាមួយទឹកអាប់អាតូមិនគេកាត់ស្តុកកាត់អីចំណេញកាក់សេនក្បាលអីចឹងទៅគេទិញច្រើនយើងចំណេញច្រើនទិញតិចយើងចំណេញតិចអញ្ចឹងបងប្អូនក៏ដូចគ្នាចាបើថាអត់ទិញរាចឹងទៅយើងរៀងឃើញលុយដែរបងប្អូនអញ្ចឹងចង់រកស៊ីជាមួយនឹងផលិតផលអាតូមិនចូលជាកូនធីមខ្ញុំមកចាមានរូបមានអីបាញ់ឲ្យដាក់ចូលគ្រប់ផលវឺតវឺតតែម្ដងបងប្អូនហើយខ្ញុំធានាមានការផ្លាប់ភ្លាំងអូតិចដាក់គ្រប់ចូលរូបចូលអីទៅចាញ់រូបត្រង់ស៊ីត្រង់អីអត់ទេធានាឲ្យលក់អវ៉ាន់អាតូមិនគឺមានរូបអាតូមិនឲ្យតែម្ដងចាវីដេអូបានពីចប្រិកចាអីបាញ់ចូលគ្រប់ឲ្យវឺវឺទៅផលលក់ទៅសម័យនេះបងប្អូន ខ្ញុំអ្នកអ្នកប្រមូលផងរកស៊ីផងលក់ផងអញ្ចឹងយើងសែនសំទុកដាក់បើសិនបើថាឧទាហរណ៍ថាយើងមានចំណូលតែមួយផ្លូវហ្នឹងយើងបាត់ខ្លួនឯងអត់ឲ្យរកឥឡូវបងប្អូនគាត់ថាអូយរៀនអត់មានពេលទេចុះបងប្អូនពេលលេងទូរស័ព្ទពេលលេងអីហ្នឹងស្មាតបងអត់មានពេលដល់កម្រិតណាក៏ពេលបងងូតទឹកពេលបងជក់អាចហ្នឹងបងចុចទូរស័ព្ទផុសទៅមានគេទិញបានលុយអញ្ចឹងបងប្អូនចង់ចូលជាតំណាងចែកចាយលក់ជាមួយផលិតផលអាតូមិករបស់ brand ទេវព្រឹកជីវិតបងប្អូនអាចមករកបាន credit ម្ចាស់ផលិតផលបងប្អូនដឹងហើយជាអ្នកណាគេបងស្រីខ្ញុំទាំងពីរហ្នឹងគឺជាកម្ពុជាតារាចម្រៀងតែម្ដងបងប្អូនចាអឺឥឡូវគាត់ចេញមកធ្វើ business ហើយគាត់ដើរថាមកដប35គាត់លក់កិត្តិយសដាក់របស់គាត់គាត់ដើរថាមកដប35ឲ្យគេជេរបចាគាត់គាត់ដើរថាមកដប35ប៉ុណ្ណឹងនេះបងប្អូនទិញហើយហ្នឹងឲ្យឲ្យទៅអត់សុបាយចិត្តបងប្អូនផ្សាយយូរម៉េះអានផ្សាយយូរចឹងហើយធម្មតាលក់អញលក់ទៅ2នាទីទេចាពណ៌ក្រអូបពណ៌អីក្រអូបជាងគេចតាចង់សាកនិយាយទៅអូនបើអូនអូយខ្ញុំដូចមានអាបចែខ្ញុំខ្លាំងណាស់នេះកៃលីអើយយដោអីនេះខ្ញុំឈឺកមែនតាណា មានអញនិយាយណាកុំមកចោតអញទេ បានក្បាល ឡងស្អកខ្ញុំខំប្រឹងស្រែកកុំឲ្យជាប់សលេងកូនក្មេងចូលណានិយាយទៅផ្ទះនេះអ៊ូអសាហាវស្បានអឺបងប្អូនអីដែលក្រអូបជាងគេដូចជាចឹងអូន6ក្លិន6000ហ្នឹងគឺយើងចម្រាញ់ចេញមកគឺក្លិនក្រអូបដូចដូចគ្នាប៉ុន្តែអាស្រ័យលើចំណងចំណូលចិត្តរបស់អូនដែលប្រើអូនគាត់មើលទៅចាយើងមានពណ៌បៃតងពណ៌ខ្មៅពណ៌សពណ៌ទឹកក្រូចជាមួយនឹងពណ៌ចាខៀវជាមួយនឹងពណ៌ក្រហមអញ្ចឹងបើសិនបើថាអូនស្រឡាញ់បែបបើអូនជាបុរសនេះក្លិន3នេះនេះគឺជាប្រភេទក្លិនបែបធ្ងន់ជាប់បានយូរខ្លាំងនេះគឺគឺជាប្រភេទក្លិនបែបស្រទន់តែបែប sport នេះគឺជាក្លិនបែប sport ដែរតែបែប sexy អ្នកដែលមានចំណេះដឹងនៅក្នុងខ្លួនគឺទៅយើងទៅនិយាយការងាររឿងអីសម្ភារការងារការអីថតរឿងថតអីយើងបាញ់អានេះទៅចាសម្រាប់3នេះ2នេះស្អីប្រើប្រើបានដូចគ្នាក្លិននេះគឺបែបស្រទន់ស្រាជាមួយនឹងក្លិន baby blue ស្រទន់បែបកូនងាត់កូនងាត់ប៉ុន្តែលិចជាមួយនឹងក្លិនតិចតិចនៅក្នុងហ្នឹងហើយនេះបងប្អូននេះគឺក្លិន New Era ក្លិន New Era នេះគឺក្លិនបែបតនសម័យដែលក្លិនប្លែកថ្មីដែលតើអ្នកគ្នាអត់ធ្លាប់ជួបបងប្អូនចាក្លិននេះគឺចេញមកគឺហឹមហឹមចាបែបសាច់សាហាវសាច់ស្លាប់តួបងតួបងលក្ខណៈថាអត់មានថ្មិញចាថ្មិញបងក្នុងមាត់អស់អាលីងគ្រាន់តែគេបាញ់ក្លិនហ្នឹងក៏គេយកបងដែរពីព្រោះវាសាច់ស៊ីសាច់សាហាវក្លិននេះគឺក្លិនបែប yummy sexy so good គឺក្លិនបែបស្ករគ្រាប់ស្ករគ្រាប់បែបលក្ខណៈ gummy gummy បងប្អូនចាក្លិននេះគឺបាញ់បានតែនារីនារីនិងភេទទី3 ណាបងបង ក្លិននេះខ្ញុំធានាឲ្យបងប្អូនអ្នកដែលគាត់ចូលចិត្តធ្វើខ្លួនដើរលេងចូលក្លឹបជាប្រភេទស្រីភ្លើងពណ៌ដូចខ្ញុំស្រីរៀងឡែមឡែមណាបាញ់ពណ៌នេះធានាឲ្យបងប្អូនសាហាវនេះកិនសូបាស៊ីសសិបងនៅអត់នេះណាសិនេះមកគុតទេនេះបាញ់ឲ្យកិនសូហ៎ហឹមណ៎ចាចាចំឲ្យតអាប់អាកិនសូហងវាសុំមកហឹមឲ្យក្មួយទៅចាឲ្យចាឲ្យកិនសូមកមកកែមកកែទៅវាចូលតំណាងដែរ អោទៅអញលក់អោគេចៃនិយាយ C'est bon ប៉ាឆ្ងក្អូបអត់វាថាអឺក្អូបក្អូបណាបងប្អូនចាអាចរកទិញបានពីដំណើរចាចាឬមួយក៏ដេប៉ូតាមទីផ្សារចឹងចង់ថាចាអាចទិញពីនាងខ្ញុំបានដូចនិយាយចង់បងប្អូនមកដប35 free សេវាដឹកជូនបងយក3 10គិតតម្លៃបោះដុំឲ្យចា90រៀល free សេវាជូនបងទៀតយក2ដបក៏ free សេវាបងយកប្រហែលក៏ free សេវាដែរមកទិញពីសៃតាឥឡូវបងប្អូនអ្នកដែលគាត់ធ្លាប់ទិញទៅអាប់ពីសៃតាទៅធ្លាប់កាត់ស្តុកធ្លាប់យកទៅទិញចាកញ្ចប់តូចតូចអីចា1ឡូ2ឡូបើថាអូបកសើហ៊ានទេបងចង់កាត់ទៅអាប់1ឡូមកខ្ញុំមានតម្លៃពិសេសជូនបងទៀតបងចង់កាត់2ឡូ3ឡូសំខាន់ដូចខ្ញុំនិយាយចឹងបើបងជ្រុលទៅទិញហើយណាបងកាត់ស្តុក2ឡូទៅបងសម្លាញ់2ឡូហ្នឹងវាស្មើនឹង12អឺ2ឡូហ្នឹងវាស្មើនឹងអឺអឺ2ឡូវាស្មើនឹង24អាយកតែ1ឡូទៅបានអា យកតែ1ឡូទៅបងប្អូន2 10ដបទៅចា2 10ដបទៅយកទៅលក់ខ្ញុំ1ឡូទៅចាមក6ដបទុកប្រើខ្លួនឯង6ដបទៀតចាទុកលក់ដូចខ្ញុំនិយាយចឹងពេលដែលយើងយកមកយើងតេស្តយើងត្រូវសាកយើងត្រូវថតត្រូវអីចឹងទៅ1ឡូទុកប្រើអស់មកកន្លះឡូទុកប្រើខ្លួនឯងទៅ6ដបហើយខ្ញុំធានាឲ្យណាបងណា version នេះហ่ะប្រអប់ហ៎អត់ក្រោមកន្លះគីឡូឯងបងអត់ក្រោមកន្លះគីឡូឯងខ្ញុំធានាជូនបង ងាប់អីបងចកគាត់ថាស៊ីបវៀតណាមណាគាត់ថាចង់ទិញផ្ញើទៅឲ្យវៀតណាមណូខំទៅបាយកម្ពុជា ចាប់អាំងប៉ា ចាប់អាំងប៉ាវហេងហេងនេះអាំងប៉ាវតតនេះបងប្អូនណាសូម្បីតែខាងវៀតណាមក៏គាត់ចង់ទិញដែរគាត់មកខមមិននេះឲ្យខ្ញុំស៊ីបទៅវៀតណាមស៊ីបប៉ុណ្ណាយកទៅស៊ីគ្រឿងក្នុងខ្ញុំទៅគាត់មិនអញ្ចឹងបងប្អូនណាខ្ញុំបញ្ជាក់ឲ្យតម្លាក់លេខទូរស័ព្ទទីតាំង inbox ចូលនៅក្នុង page មួយដប35ដុល្លារផលិតផលរបស់កូនខ្មែរសុទ្ធ100%ផលិតផលរបស់ទេពប្រឹក G David version 2026 version 2026អញ្ចឹងបងប្អូនណាឥឡូវយើងសុំធ្វើការ slash បន្តិចមកដើម្បីយើងឲ្យមកមើលណាបងប្អូនណាមើលនេះអាកុចនេះអាកុចនេះគឺបានវីលៀមឲ្យ iPad លេងគឺវាអត់ខ្វាយខ្វល់ទេថ្ងៃហ្នឹងថាមកជំរាបសួរ Les sous. អឺអ្នកមកៃលីណាបងប្អូនចាមកផ្ទះចប្រុកចប្រុកឲ្យស៊ីបបោហៀឥឡូវវាលែងចង់ទៅផ្ទះវាវិញហើយបងប្អូនអ្នក Albert Hello មក Albert Hi. អឺណោះអឺចាស់តើអញអើយមួយបងយួរមួយហៃមួយអីទៅទៀតចប្រុកកាតកូនមកទៀតឲ្យចេះនិយាយឥណ្ឌានិយាយអីនិយាយទៅមានគ្រប់សាអឺណា So c'est bon glace. Ah, tu sais bonjour en indien, non? អត់ទៀតនឹងហូបអត់ហល់ទេអញមកមួមកដាក់គេគ្រប់គ្នាហ្នឹងចា ដោយសារគេនិយាយទៅគឺមួមកដោយសារអីលេងម៉ូម៉ូមួយវាវាប្រាប់ឲ្យថាវាអត់ចូលចិត្តទេណាគេលេងម៉ូម៉ូដាក់វានិយាយដូរក៏ធ្វើបាបវាដែរអឺមើលនេះឆាញ់ចុយយ៉ាអញអើយបងប្អូនអ្នកឆាញ់ឆត់ចុយយ៉ាតាម Hello តាមគីស្គីកែលី Mais ma pousse. ថាតឡើងយកនឹងបោះវាអូណប្រឡាក់ក្រែមនៅដៃលិតណអូចែអូចែមើលវាលិតតលិតគ្រប់រៀម អានោះអត់ហល់ទៅ ចប៉ាដកនៅមួយម៉ែវាបងប្អូនថ្ងៃហ្នឹងខ្ញុំកន្លែងជាប់ថតតបងប្អូនហើយចង់ឲ្យខ្ញុំបញ្ជាក់ណាអ្នកដែលគាត់ចង់បានចំណុចបន្ថែមអាតូម៉ាច់ខ្ញុំសូមបញ្ជាក់បងប្អូនអាចទិញបានហើយដូចនិយាយចឹងខ្ញុំចំណេញកាក់សេនអីចំណេញទិញទួចអីទេបានលុយមកប៉ាវអាមីឡានមីកៃលីអីគ្រួសារហ្នឹងស៊ីចាយដើរលេងទាំងអស់គ្នាទៅចាទិញទាំងអស់ពីខ្ញុំដូចនិយាយចឹងបើស្រឡាញ់គ្រួសារបង្កៅស្រឡាញ់ខ្ញុំស្រឡាញ់អីចង់ឲ្យខ្ញុំមានលុយមានកាក់ស៊ីបងប្អូនមិនបាច់ជួយជាលុយទេទិញទាំងអស់យកទៅប្រើខ្លួនឯងទៅខ្ញុំបានចំណេញនៅក្នុង4 5 6 7លាចា10នាក់ប្រហែល100នាក់ប្រហែលយកលុយនោះមកប៉ាពួកនឹងស៊ីដើរលេងអានខ្ញុំក៏ຕົកខ្លួនឯងដែរមិនមែនបានប្រហែលចំណេញមក1000 2000ឲ្យតែ1000 2000យើងຕົកខ្លះខ្លះយើងទៅដើរលេងបងប្អូនចាຕົកទៅដើរលេងទៅຕົកប៉ាពួកនឹងស៊ីចាយបុកកាពីអញ្ចឹងទៅបើថាស្រឡាញ់គ្រួសារហ្នឹងមិនបាច់ជួយអីទេមិនបាច់ឲ្យលុយឲ្យកាក់ទេខ្ញុំលក់បានចេះប៉ាពួកនឹងស៊ីហើយឥឡូវផឹកទឹកម្កៃលីសិន នេះការទឹកនេះនាងនេះអឺសុំទឹកតិចមើលស្អកកហ่ะតើបងប្អូនណាខៀវមៀវខឹងឲ្យបងអឺខឹងក៏ខឹងទៅធ្វើមិនទេធម្មតាណានៅចិត្តបានហ្នឹងឯងឥឡូវតឲ្យយូរ៉ាមកទិញផ្ទះនៅពេញជាប់ចប្រុកទៅបាននៅមួយអាវបត់រាល់ថ្ងៃអូនស្រុកណាហ្នឹង good morning បងហ្នឹងអញ្ចឹងបងប្អូនណាតា អ្នកដែលគាត់ចង់បានជាមួយទឹកអាប់អាតូម៉ាច់ version ក្រោយនេះតម្លាក់លេខទូរស័ព្ទទីតាំង inbox ចូលនៅក្នុង page ចង់បោះដុំចង់ធ្វើជាតំណាងចែកចាយចង់លក់រាយចាចង់ដឹងពីរបបក្នុងការលក់ចង់មានក្រុមឲ្យខ្ញុំ add ចូលចង់មានរូបរូបថ្មីថ្មីដែលខ្ញុំ update ឲ្យចូលមកបងប្អូនអើ view ឲ្យបងអូនអីទេអូន 1k.9 live លក់ផលិតផល 1k.9 បងយកឲ្យអូនចលឡាយំមែន មកអ៊ុបអ៊ុបអ៊ុប la bouche Kylie មើលចាយមើលហាហាទៅខ្ញុំ elle va regarder អូមីកៃលីមិនអីមិនទៀតទេនេះនិយាយទៅមីកៃលីមានរឿងរាល់ថ្ងៃរឿងតាំងពីក្រោលរហូតដល់ដេកណ៎អាអាកិនសូថាធ្វើដូចកូនក្មេងអញ្ចឹងនិយាយទៅបងប្អូនមីកៃលីត្រូវគេជន់គ្រប់គ្នាបងប្អូនខ្ញុំឥឡូវក៏ជន់មីកៃលីដែរមីកៃលីពិតជាខូចមែនបង្កៅគាត់វាយគាត់ថាគាត់អីចឹងខ្ញុំការពារតែឥឡូវខ្ញុំឡើងការពារព្រោះមីកៃលីពិតជាមនុស្សមានរឿងសាហាវបងមានក្លិនទឹកអប់ស្បៃអត់អូនអត់មានទេអូនមានទឹកអាសាច់យកហ៎អូនមានណាអូនសុទ្ធតែមានទឹកអប់ក្លិនស្បៃអូស្រុកអូនឯងគេបាញ់ទឹកអប់ក្លិនស្បៃអត់ដែរដឹងអាបាញ់តអូនគ្រូសានឯងហ៎ ក្លិនគេលង្ហៃសូទៅសិតទឹកអាប់ក្លិនស្បៃអាម៉ែងអាស្អីលីហួរនេះអាហែងអីហ្នឹងទឹកអាប់ដល់ថ្នាក់លោកមទាវបាញ់គេ review ហើយបើសួរក្លិនស្បៃមានអត់អត់មានទេមានតែក្លិនណាបាញ់មកហៃសូបាញ់មកទោះបីជាពាក់លុយតានីគេគ្រាន់តែបាញ់ហើយគឺគេលែងដឹងថាជាពាក់លុយគេហ្មងបងប្អូនអញ្ចឹងបងប្អូនដឹងហើយណានៅលើ page social មានចានៅលើ page officer របស់ចប្រុកបងប្អូនឃើញណាចប្រុកថ្ងៃហ្នឹងអាណោនចាគឺលោកជំទាវគឺគាត់បានបាញ់ហើយគឺគាត់ recommend ប៉ាត់ប៉ាត់តតែម្ដងហើយអ្វីដែលធ្វើឲ្យជាប់ចិត្តគាត់គឺផលិតផលរបស់កូនខ្មែរចាកូនខ្មែរខ្លាំងចាកូនខ្មែរផលិតទឹកអប់ដែលមានគុណភាពដល់ស្រាប់ហើយលោកជំទាវនេះអញ្ចឹងបើមិនល្អមិនអីក៏គាត់មិនទៅបាញ់មកអីដែរបងប្អូនចឹងអាចមើល credit ឡើងនឹងបានចា ហើយទៅភាគច្រើនដូចនិយាយចង់លោកទៀតគឺគាត់ support មកផលិតផលក្នុងស្រុកហើយផលិតផលក្នុងស្រុកតតផលិតផលមានគុណភាពដែរផលិតផលមានគុណភាពបើចង្កានអាចគាត់ថាអូអឺអឺបើសិនបើផលិតផលអត់មានគុណភាពទេបងប្អូនគាត់មិនបានទៅយកសាច់គាត់យកមកបាញ់ចឹងទេបងប្អូនក៏បាញ់ឈិតឈិតទៅមើលវីដេអូចម្លុកផុសទៅអញ្ចឹងបងប្អូនចង់ធ្វើជាតំណាងចែកចាយឬមួយករិពោតាមទីផ្សារអាចមកទិញបាននិយាយតបងអូយដៃខ្ញុំកាត់អីនោះអូយបុកស្អីនោះបងប្អូនណានិយាយដូគាត់មានចំនួនបញ្ហាមួយក្មេងទៀតបងប្អូនក៏ដើរឆ្លោះមួយក្មេងទៀតនិយាយដូឥឡូវគាត់ឆ្លោះគ្នាមួយកៃលី Anh lên video á, giờ anh không thì ta thiên ạ, bên vơ. វីដេអូអីគេខ្ញុំវាយវាមែនអត់នឹងប្រាប់វាស្ដាប់តែយាយអញនិយាយមួយវាឆ្លោះមួយវាតាំងតែវាស្ដាប់យាយអញនិយាយបានយាយស្ដាប់វានិយាយបានដូចគ្នាគាត់មើលទៅអញ្ចឹងយើងត្រូវការមានការលើកលែងលើកលែងបងអឺបងនឹកជាសម្ផស្សអត់អូយអញខ្លាចមួយឈ្មោះជាសម្ផស្សហ្នឹងប្រឡុកហើយមាននឹងមាន account ចូលមើលអញរហូតបាញ់អត់ដឹងយាយវាចូលចេញខ្ញុំមីខ្តាអើយហងជេអញមួយមើលអញដាក់ story ជេខ្ញុំជេវាទៅវាយកដាក់ story មែនហើយខ្ញុំប្រឡុកវាចោលវាមាន account ឈ្មោះជាសម្ផស្សហ្នឹងមកទៀតវាថាអញជេថ្ងៃលេងតាហងនឹងហាក់ដែរស្គាល់ហ្វាម៉ាក់តាខ្ជូតមានក្លិនណាបាញ់ឲ្យបានប្តីបរទេសអត់អឺហ្នឹងឯងតថ្ងៃទៅទៅស្រុកគេហ្មងមួយដបតម្លៃប្រហែលចាបងសម្លាញ់អូសម្លាញ់ណាចាមួយដប35ដុល្លារក្លិនជាប់ទ្វេដងគុណភាពនិយាយទៅគឺបែរ quality តែម្ដងបងសម្លាញ់អូសម្លាញ់ណាចាមួយដបមានចំណរហូតដល់50 ml គឺជាប្រភេទទឹកអាប់សុតចាមិនមានលាយទឹកទេគឺជាប្រភេទទឹកអាប់ចាគេហៅថា Eau de Parfum អញ្ចឹងក្លិនទឹកអាប់នេះគឺលក្ខណៈជាប់សាហាវបងបរោះបរោះនារីនារីទិញជូនប្តីទិញជូនសង្សារទិញជូនអ៊ំទិញជូនតាជីងទិញជូនកូនឲ្យយើងចាក្មេងៗប្រុសៗប៉ិនអាល់បឺតក៏បាញ់ដែរបងប្អូនចាបាញ់អីគេអត់នេះគេបាញ់ baby blue គេទៅរៀនហ្នឹងហើយគេបាញ់ baby blue គេបាញ់ប្រសប្រខ្មៅនិយាយទៅកូនគេចង់មកក្លិនគ្រប់ម៉ូតគ្រប់ម៉ាក់តែម្ដងដូចខ្ញុំបញ្ជាក់ចង់បងប្អូនពេលដែលយើងបាញ់ទៅទោះបីទឹកអាប់ហ្នឹងត្រូវសាច់ត្រូវអីអត់មានឡើងក្រោកទួលលំអាឡែកស៊ីស្បែកយើងកទៅជាដុំផ្ទុះកាត់មហារីកអត់មានទេបងព្រោះអ្នកខ្លះអាឡែកអាឡែកស៊ីមួយទឹកអាប់មែនព្រោះដោយសារវាមានសារធាតុអាល់កុលអញ្ចឹងសម្រាប់ទឹកអាប់របស់យើងបងរបៀបនៅក្នុងការបាញ់ចង់ឲ្យកូនចង់ឲ្យតាក់ទាញចេញមកឲ្យទៅណាមកណាគេស្រឡាញ់ចូលចិត្តអាណិតអាសូរជាប់បានយូរបងប្អូនលក្ខណៈបាញ់35មើលមក quality បាញ់300នេះបងប្អូនអ្នកបាញ់ចិត្តតាមខ្ញុំនេះនៅប្រាគេបាញ់តែអញ្ចឹងនេះឆ្វេងស្ដាំចាបាញ់ទៅអ្នកប្រុសប្រុសបាញ់ចេះបើស្រីស្រីបាញ់គល់ដោះក្លិនហ្នឹងគឺជះមកពីខាងក្នុងខ្លួននៅពេលដែលយើងបែកញើសទៅក្លិនទឹកអប់ហ្នឹងយើងហូរចូលខ្លួនទៅបងប្អូនគឺវាជ្រាបពីខ្លួនចេញមកវិញបើខ្មែរយើងចាអ្នកខ្លះមួយចំនួនដូចខ្ញុំអញ្ចឹងបងមកអ្នកបាញ់ចេះអឺចេះចេះអត់ទេបងនៅប្រាំងគេបាញ់ចេះបើបើស្រីស្រីគេបាញ់បែបហៃសូមកគេបាញ់ដាក់ដៃចេះបាញ់ដាក់ដៃចឹងហើយគឺគេធ្វើចេះគេលិនគៀនកចឹងហើយចាបន្ទាប់មកគេបាញ់នៅលើដើមធុងឈិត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 បើប្រុសប្រុសគេបាញ់ចឹងទៅនេះមិនបាច់ដាក់ដៃទេគេបាញ់ឈិតឈិតចឹងហើយនេះគេបាញ់ចឹងណាបងប្អូននេះបាញ់ចឹងហើយដាក់ចឹងមកហើយហើយបើថាបុរសបុរសចាយើងទៅត្រូវជួបស្រីស្រីអីយកបានងូតទឹកធំក្លិនជូរដូចខ្លះពេលខ្លះខ្ញុំស្អុយងៅអីចឹងបងប្អូនដាក់តាមខ្លួនស្រួលទៀតបងប្អូនដាក់តាមកប៉ៅនេះនិយាយទៅមីស្រីនឹងឃើញទោះបីយើងបើកមកកាក់អំបិលមែនតែខ្លួនយើងចឹងបងប្អូនខ្លួនយើងចឹងមកលើកមកចូលបន្ទប់ទឹកវឹបមកនេះបាញ់ជប់ជប់បើកមកបងប្អូនយើងកាក់ដូងអត់បានងូតទឹកកាក់អំបិលកាក់អីយើងគ្រាន់តែបាញ់យ៉ាងហ្នឹងមកបងប្អូនដាក់ទៅអត់មានគេដឹងទេគេដឹងតែយើងជាបរិសសង្ហាស្អាតដូចឃើញនិយាយចឹងពេលខ្លះជាជីវិតទៅជ្រៀងបងប្អូនពេលខ្លះបាញ់នេះតាពេលខ្លះជីវិតអត់បានងូតទឹកដែរបាញ់ឡើងជ្រៀងវូពេលខ្លះទៅជ្រៀងនៅខេត្តបងប្អូនណាមានពេលងូតទឹកងូតអីញ៉ៃញ៉ៃជីពី8ត្រមទៅដល់ពេលខ្លះស្ទះផ្លូវបងប្អូនលាក់ខ្លាចលែតមកបាញ់ទឹកអាប់ហាត់មុខតិចតិចវូបងប្អូនកុកហើលើមេឃអឺអីគេកុកអង្គុយសុកសុកទុកអឺប៉ុណ្ណឹងអាលីហ៊ូនោះហើយកកែពេកស្អីគេណានោះបងវាយកៃលីមួយតនេតាថ្ងៃញចៃតាជេរខ្ញុំផងចៃតាណាកៃលីកៃលីនៅក្នុងអឺតណាអបាត់អីនោះកិនសូននោះអូយក្អូបសាហាវក្លិនក្អូបសាហាវលក់មិនមកតាមមកដប35អូនកូនណាមកដប35 free សេវាកម្មដឹកជញ្ជូនជូននៅភ្នំពេញនៅខេត្តចានៅទីក្រុងភ្នំពេញគឺដឹកជូននៅខេត្តក៏ដឹកជូន free free ទាំងអស់2ដបក៏ដឹកជូន free តែ3ដបក៏តម្លៃបោះដុំជូនចាកាត់ឲ្យតែ93ដបយកចង់យកទៅផុសវិញលក់វិញអីក៏បានចង់យកទៅប្រើខ្លួនឯងផ្ទាល់ក៏បានដែរ3ដប90 free សេវាកម្មដឹកដឹកជូន25ខេត្តក្រុងចាតមាន promotion ណាបងប្អូនណាគឺ congratulation តែម្ដងចាខ្ញុំទ្រាំតែបានចូលស្តុកវិញគឺយូរសាហាវយូរសាហាវបងមានខ្លាក្លិនស្រាលអត់បងតាក្លិនស្រាល my love ក្លិនស្រាលចាក្លិនស្រាមាននេះស្រីប្រុសប្រើបានដូចគ្នាខ្ញុំតរិយថាស្រាសាហាវនិយាយទៅទោះបីដូចបងខ្ញុំម្នាក់គាត់ធាត់ហើយគាត់អត់សូវមានសក់អីចាគាត់ធាត់ដល់គាត់បាញ់គាត់100គីឡូជាងគាត់បាញ់ទៅគាត់ស្រាលអស់លេងហ្មងសល់30គីឡូជាងឯអូន អញ្ចឹងយើងបាញ់ឲ្យកុំនួតតើអូនបាញ់ឲ្យត្រូវដឹងថាគីឡូយើងប៉ុណ្ណាប៉ុណ្ណឹងវាគ្រាន់តែស្រាក្លិនហ្នឹងគឺវាអត់ធ្វើឲ្យយើងឈឺក្បាលវិលមុខទេហើយគាត់បាញ់ទៅបាញ់តាមសក់តាមឲ្យលើដោះសក់ទៀតបងពណ៌សក្លិនមិនដែរបងពណ៌សគឺបាន only ចាបុរសបុរសនិង lesbian tomboy ក្លិននេះ បែបចេញមកសិចស៊ីតែគឺបែបលក្ខណៈប្រយោបែប sport sport បងធ្លាប់ដែរបាញ់ទឹកអប់ CK ហ៎បងគឺក្លិនបែបអញ្ចឹងអញ្ចឹងពេលដែលបងបាញ់ឲ្យបងឃើញគាត់តែខ្ញុំនិយាយពីទឹកអប់ហ្នឹងគឺខ្ញុំលក្ខណៈថាខ្លួនខ្ញុំគឺពោពេញទៅដោយភាពសិចស៊ីលក្ខណៈទោះបីខ្ញុំក្បាលពោះយាធាក់គាត់តែបាញ់ខ្លួនហ្នឹងគឺខ្លួនខ្ញុំមានសិចផេកតែម្ដងខ្ញុំធានាឲ្យអញ្ចឹងសម្រាប់មិត្តមិត្តនារីកុំចាំតែប្រុសទិញឲ្យយើងពេកអត់មានអីទិញឲ្យគេទិញឲ្យតែម្ដងនេះខួបកណើតនេះ Happy Birthday អីនេះទិញជូនគេទៅបើថាចង់ឡើងផ្ទះទិញឲ្យគេតែត្រឹម6ដបបងគេសប្បាយចិត្តសាហាវ ហើយបងប្អូនណាផលិតផលក្នុងស្រុកហ្នឹងមិនមែនផលិតផល low quality ណាបងប្អូនចាអូយហេចានេះអឺយើងមិនមែនជាផលិតផល low quality ណាបងប្អូនណា ស្អែកទៅហ្វីលីពីនអឺយកញ៉ាំហ្វែនហ្វីលីពីនទៅសំសាយឲ្យហើយហ្មង ចា ញ៉ាំ6ដប ហឹមចេះឮថា12មែន អត់ទេឥឡូវយកទៅតែ6បានដែរបែបមិនគេចង់បានឲ្យពីតំណាងយើង ហឹមស្អែកបងវិតទៅច្រៀងនៅហ្វីលីពីនក៏ដាក់ទឹកអាប់ខ្ញុំលឺមុននោះ2 10ដល់ឥឡូវគាត់ថាដាក់ទៅ6ដបបានហើយហើយខ្ញុំបញ្ជាក់ណាបងប្អូនណាសម្រាប់បងបងអូនអូនអ្នកដែលគាត់ទិញរាយខ្ញុំតមានលក់តែប្រសិនបើបងបងអូនអូន ចង់ចូលជាតំណាងចែកចាយមកយឺតក្រោយគេគុំនិយាយថាខ្ញុំឡាយឲ្យកុហកអាគឺខ្ញុំនិយាយចំបងប្អូនអាវ៉ាន់គេកាត់តុកស្តុកច្រើនណាស់អញ្ចឹងបងសម្លាញ់អូនសម្លាញ់ឆាតចូលផេកខ្ញុំតានីឲ្យអាវ៉ាន់ល្អអាវ៉ាន់សុបចេញមកពីក្រុមហ៊ុន100%ខ្ញុំគឺជាប្អូនទេបព្រឹកចាអីដែលថាលក់បានគឺលក់ឲ្យតែម្ដងបងប្អូនលក់ទៅកលៀនឲ្យទៀតម្ដង35 273កាត់បើបើយកបងយក3 105ទីសាភាសាតែ390ទេបងសម្លាញ់អូនសម្លាញ់ free សេវាកម្មដឹងជូនជូនបងទៀតចាយកមកយកមក អឺចៃតាប្រើក្លិនមួយណាទៅសង្សារចាំមករកយើងវិញថ្ងៃច្រកអានទោះបីថ្ងៃបាញ់តាំង6ដុំទៅកកេតមកដែរព្រោះច្រកអានពេកគេខ្ជិលមកហ่ะហើយថ្ងៃហូនៅតាដតកាថ្ងៃយកអ្នកថ្មីហ៎សង្សារចាស់ខ្ញុំចាត់ទុកថាជា ពីថ្ងៃ3ចំណៃ ចា នៅទិញ1 2អត់មាន discount ទេតែ3ទិញពីថ្ងៃនេះយកឲ្យគេ90ទៀតចំណៃ ចានៅច្រកក៏និយាយដែរថាចំណេញដូចខ្ញុំនិយាយចង់បងប្អូនមួយដប35 free សេវាដឹក2ដប70 free សេវាដឹកតែយក3ដបគឺគិតតម្លៃតំណាងចាយចាយតម្លៃបោះដុំឲ្យហ្មង3គិតឲ្យ90ឲ្យ free សេវាដឹកជូនបងទៀតមកស្រឡាញ់មកឆ្ងាញ់ឲ្យអាវ៉ាន់សុបចេញមកពីក្រុមហ៊ុន25ខេត្តក្រុងកលៀនគៀនកោះនៅកន្លែងណាក៏បានដែរដឹកជូនបងទៀតហើយបងមានសិទ្ធិផលលក់ធម្មតាបងទិញ6ដបមានតម្លៃផ្សេងទៀតបងប្អូនចាគឺតម្លៃបោះដុំដែរអញ្ចឹងបងប្អូនចាចង់លក់ធ្វើជាតំណាងចាយចាយឬមួយក៏ថាចង់បានអាំងប៉ាវពីខ្ញុំខ្ញុំគិតឲ្យ 6ដបហ្នឹង210ខ្ញុំគិតឲ្យតែ180ទេបងប្អូនចាខ្ញុំឲ្យចាប់អាំងប៉ាវបានមួយទៀតហើយយកទៅឲ្យនៅដល់អំពេញទៀតចាតែកុំឆ្ងាយឆ្ងាយពេកចេញមកខ្ញុំនៅពេញហួតអាណាទៅដល់កបូលដល់អីមិនបានទៅដឹកឲ្យទេណាណាជួបគ្នាណាក៏បានដែរវើយចតាហត់អត់មានហត់ទេអត់ហត់ទេអូនមិនតបមិនតតែលួចជេមរាយកាត់អីនោះអូមីណាគេទៀតអីនោះឈ្មោះអីមីតា អីគេមីកាអីគេមីតាម៉ែអីគេម៉ែម៉ែហងម៉ែម៉ែហងម៉ែអងនេះមីណាទៀតមីតាថៃមីគូគីថៃនងថ្ងៃកាត់អីនងមីគូគីចៃតាមានម្ចាស់សំលេងគ្នាលេងហ្នឹងហើយឃើញតាខ្ញុំថាឲ្យចាញ់មើលដែរ I see ចុះនេះប្រាប់តែចាអញទៅខ្ញុំឈឺបេះដូងមួយថ្ងៃហើយឈឺបេះដូងថងដូចនិយាយចឹងទេបប្រឹកដាក់អាវ៉ាន់មកបងប្អូនអើយអត់បានខ្ញុំច្រើនទេ តិចខ្ទាលេងលាត់អស់ឲ្យបងប្អូនចង់អ្នកដែលគាត់ចង់ចូលជាតំណាងចែកចាយចង់បោះដុំចង់ចេះរកស៊ីចង់មានការងារផាត់ថាបងលក់ដូរអវ៉ាន់ចាផលិតផលតូមិនដូចខ្ញុំនិយាយចង់បងប្អូនខ្ញុំក៏តំណាងដែរអញ្ចឹងបងប្អូនខ្ញុំមានតំណាងខ្ញុំអាចបោះដុំឲ្យអ្នកទាំងអស់គ្នាបានតំណាងកញ្ចប់តូចកញ្ចប់ធំចាចង់ធ្វើជាអតិថិជនប្រើប្រាស់ក៏បានខ្ញុំបញ្ជាក់ណាបងប្អូនទិញពីខ្ញុំតម្លៃសពអត់តម្លៃអត់ផលិតផលចេញមកពីក្រុមហ៊ុនតម្លៃល្អតម្លៃពិសេសហើយដូចនិយាយចឹងបងប្អូនខ្ញុំធ្វើទៅតាមគោលការណ៍ក្រុមហ៊ុនទេតែគ្រាន់តែថាអ្វីដែលខ្ញុំអាចជួយបានចា free សេវាដឹកជូនទៀតមិនថានៅពេញនៅខេត្ត free សេវាដឹកជូនបងតែម្ដងខ្ញុំដឹកឲ្យបងមកឆ្ងាញ់អត់គិតសេវាដឹកបងនេះអញ្ចឹងបងធ្វើការទិញមកបងប្អូនខ្ញុំធានាឲ្យហើយបញ្ជាក់ណាកុំឲ្យថាមីខ្តាបានបញ្ជាក់ខ្ញុំសុកចិត្តស្ពយមុនទៅបព្រឹកចោះអ្នកដែលគាត់មានទឹកអប់ Atomic version ថ្មីនៅក្នុងដៃត្រៀមត្រៀមបងគាត់មើលបងបងទិញពីខ្ញុំឥឡូវស្អែកឡើងខាងស្អែក គេចាប់ផ្ដើមលេងហ្គេមចាំខ្ញុំប្រាប់វឹបចាញ់ប្រាប់ថាបងហើយបងថតរូបទុកមួយហើយពេលដែលទិញពីខ្ញុំថតរូបទុកហើយថតរូប selfie គាត់តែទេប្រឹកឲ្យចេះតើបងបងអូនអូនអ្នកណាមានជាមួយផលិតផលអាតូមិចទឹកអាប់នៅក្នុងដៃ100អ្នកដំបងក្នុងម្នាក់បានយ៉ាងតិចណាស់ចាពី100ទៅ200ដុល្លារបងប្អូនបាន iPhone បានទូរស័ព្ទបានម៉ូតូទៀតណាខ្ញុំបញ្ជាក់អាគ្រាន់តែមានជាមួយនៅទឹកអាប់អាតូមិចនៅក្នុងដៃឯ version ថ្មីនេះអញ្ចឹងចាត្រៀមម៉ូតូ iPad អីណាទៅទិញឲ្យថតរូបទុកឲ្យហើយបើថាអត់មានពេល edit តឥឡូវតន់ទេបើប្រកែតន់អាណាព្រោះគេទៅច្រៀងនៅហ្វីលីពីនមកច្រៀងអីតែគេមកវិញត្រៀមត្រៀមមកអាចថតរូបមកឲ្យថ្ងៃ edit ចង់ឲ្យវាចមកវាចមកក៏បានដែរអញ្ចឹងកុំឲ្យថាអ៊ុយតែបើប្រកផលអាណាមានរូបជាមួយទឹកអាប់នេះឥឡូវគេឲ្យថតឥឡូវគឺគេឲ្យដាក់ comment អាណាទៅទាញទូរស័ព្ទមកចាថតម្ដងអាណាអីណីមុខមុខខ្មោតមកអាក្រក់វាអត់តាក់ទាញគេឲ្យដែរ កៃលី ចែតាខ្ញុំតារា K-pop អឺដើរចាញ់អូនដេកទៅអូយនៅ Albert ទៅកាត់អីនៅច្រៀងបងតាកៃលីកាតអត់ខ្លាំងអញ្ចឹងបងប្អូនណាខ្ញុំសូមបញ្ជាក់ណាទឹកអាប់អាតូម៉ាច់របស់យើងគឺមានរហូតទៅដល់ចា6000នេះក្លិនថ្មីបងប្អូន Baby Secret ចារូបរាងថ្មីដូរពី Baby Blue bye bye see you right now ចា Baby Secret ចាមើលការវេចខ្ចប់ផាកាជីក្លិនហើយខ្ញុំសូមបញ្ជាក់ណាបងប្អូនណាលោកជំទាវលីមចាថ្ងៃហ្នឹងគឺចាប់ប្រកគឺគាត់បាន recommend ឲ្យតែម្ដងចានៅក្នុង page official របស់ចាប់ប្រកបងប្អូនចាអាហ្នឹងគេហៅថាការមកចំណែកដែលធ្វើអ្នកនរគ្នាកាន់តែមានទំនុកចិត្តជាមួយផលិតផលអាតូមមកចាផលិតផលចារាជនីសម្រាប់មែនហ្នឹងឯងដូចជាចង់ឲ្យដូចជាចង់ថាមានលុយក៏អត់អាចឲ្យគាត់មកប្រម៉ូទអីអត់បានទេបងប្អូនគឺគាត់ណែនាំជាមួយផលិតផលខ្មែរពិតពិតណែនាំឲ្យអតិថិជនប្រើប្រាស់ពិតពិតបងប្អូនចានិយាយទៅថាអូទេបើប្រុសគេមាន fan ជីវិតគេមាន fan គាត់ក៏មាន fan ហើយដូចជាចង់បងប្អូនគាត់មិនអាចថាទៅណែនាំឲ្យអ្នកគ្រប់ត្រស្រឡាញ់គាត់អីគាត់ហ្នឹងទៅប្រើអីទៅប្តីទៅផ្ដាស់អីទេហើយសំខាន់ដូចជាចង់បងប្អូនអាវ៉ាន់ណាបើមិនចេញមក quality បើមិន premium អាវ៉ាន់មកមិនថ្នឹកដែរក៏ដូចជាចង់ ក៏จะប្រឹងមិនបានយកទៅជូនដែរបងប្អូនអើយព្រោះថាផលិតផលខ្មែរខ្មែរបងប្អូនតែបើថាយើងរៀងពិបាកដែរក៏យើងមើលតាមហ្នឹងដែរណាតែគាត់រីកមិនទៀតគឺគាត់ប្រាប់មកថាក្លិននេះគឺបែបលក្ខណៈអារ៉ាប់អារ៉ាប់ចាអញ្ចឹងយើងឌីយើងអីក៏យើងបាញ់បានដែរបងប្អូនចាខ្ញុំធានាឲ្យចៃតាសុំ20រៀលសិនមកខ្ញុំអត់លុយទេអើអញបាញ់មានអញបាញ់ថ្ងៃ20រៀលត្រែងឈប់ឡាយលក់ទាំងអាប់ឯងហត់តោងអញអត់លុយដែរមិនដែរឃើញថ្ងៃជួយអីអញសោះសុកសុកឡាយធ្វើសំ20រៀលដល់ត្រមម៉ាក់យាមកអីទៅចាស់ brand មាសអញក្មេងស្រីរកស៊ីលក់ដូរសាមញ្ញសាមញ្ញតងចំណេញកាក់សេនេះបានយកលុយទុកមើលថែជំងឺនេះតែចេះញ៉ាំម្ជូរអត់ចេះចេះទាំងអស់ចែណាកៃលីកៃលីនៅចិត្តហ្នឹងនៅចិត្តចប្រកហ៎និយាយទៅបងប្អូនណាសេរីចាស់យើងក៏មានដែរបងប្អូនមួយដប35 discount សមម្ដង25ចា2ដប45 3ដប60ចាខ្ញុំនៅមានលក់ដែរតែសល់ចំនួនតែតិចតែបើសិនបើថាចេញមកវ៉ាវសាច់យ៉ាំមីហ្មងបងប្អូនចានេះខាងមុខ6ដបថ្មីថ្មីនេះ អឺមើលប៉ាឃើញអា packaging ថ្មីគាត់ថាអូយសាហាវម៉េច ចា តែមើលប៉ាគាត់ថាអាចាស់នោះ ហ្នឹង ស្រឡាញ់ ចា packaging មើលទៅថាសមហ្នឹង តែបើបងនិយាយថាចាអត់ចង់ទេព្រោះដោយសារឲ្យទិញឲ្យប៉ាម៉ាក់ទៅដបអីលោស៊ីសាពេកខ្លាចពួកគាត់ហ៊ានប្រើខ្លាចពួកគាត់មិនមែនចិនស៊ីគាត់ចាស់ចរីអីចឹងណាអត់អីបងវិធីតាមម្យ៉ាងចង់ទិញថ្មីក៏បានដែរអត់បង្ខំទេបងចាចាអឺចុះធម្មតាចាអ្នកខ្លះ60 70តែគាត់ទៅវត្តទៅវាគាត់ចង់ធ្វើខ្លួនមិននិយាយបាញ់ទឹកអត់ឈ្ងុយឈ្ងយអាយុ80អី ទិញជូនលោកយាយទិញអីគេថាយើងយើងអាចប្រើអាទឹកអប់សេរីមុនគឺប្រអប់អីចេញមកគេថាលោកយាយកាន់អីសមរម្យចូលគាត់សេរីនេះសាហាវមែន ចាអញ្ចឹងបងប្អូនអត់មានអីពិបាកទេអាចទិញជូនប៉ាអាចទិញជូនម៉ាក់បានតែដូចនិយាយចឹងបើគិតថាអត់ចង់ទិញអាស្រីចាស់ចង់ទិញស្រីថ្មីបងទិញឲ្យជួយយកប្រអប់លាក់ទុកហងដាក់តាំងខ្លួនឯងយកឲ្យជូនគាត់ទៅបានហើយពួកប្រអប់ចេញមកគឺសាហាវគឺបងប្អូនចាស់ចេញមកគឺលក្ខណៈវ៉ាវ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 នេះបងប្អូនណែណែលើកូនតំណាងអីអាតូម៉ាច់បងប្អូន limited ណា limited ក៏ចិត្តចាញ់ដែរពេលដែលមកបើកបានមាន limited ទៀត គាត់បើកមកគាត់ថាគាត់មាន limited ទៀត limited នោះគឺមានតិចទេ នេះបងប្អូនក្លិនថ្មីបងបងសម្លាញ់អូនសម្លាញ់ក្លិនថ្មីអ្នកដែលគាត់ចង់បានឆាចូលពេកខ្ញុំណាបងសម្លាញ់អូនសម្លាញ់អញ្ចឹងឥឡូវដូចនិយាយចឹងពេលវេលានេះបងប្អូនចាយប់កាន់តែជ្រៅដែរហើយអ្នកដែលគាត់ចង់បានជាមួយនឹងចាតម្លៃពិសេសចាចង់បាន promotion ចង់ឲ្យនាងខ្ញុំដឹកឲ្យចាចង់បានអាំងប៉ាវពីខ្ញុំឆាចូលពេកមកអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានជាមួយផលិតផលអាតូម៉ាច់អាចធ្វើការទិញបានចាពីនេះខ្ញុំស្រីតាចង់បោះដុំលក់រាយគឺអ្នកជាពិសេសអ្នកដែលគាត់មានដេប៉ូមានតាមម៉ានចង់បានសាប៊ូដោះខ្លួនអាតូម៉ាច់ចង់បានសាប៊ូបោកអាវឆាចូលពេកស្រីតាតនីឲ្យថាយកអាវ៉ាន់ពីស្រីតាទៅដឹងតែហេងហេងឲ្យអ៊ុយអ៊ុយអ៊ុយយូយយូយហ្មងកាត់អាវ៉ាន់ពីខ្ញុំទៅដឹងលើបជុបជុបហ្មងបងប្អូន អ្នកដែលគាត់មានដើមទុនបន្តិចបន្តួចចង់រកស៊ីជាមួយផលិតផលអាតូម៉ិច chat មកស្រីតាចាអញ្ចឹងអាចមកយកពីនេះខ្ញុំបានចា How much chat ចូល page មកមិនឡើបចង់សួរពីណាចាតាខ្ញុំក្រណាស់ងាប់ហើយអឺ Albert ម៉ាមី sorry ម៉ាមី ទៅសុំទៅម៉ាមី អឺ Albert sorry ម៉ាមីអ៊ូចៃធ្វើគ្នាឡើងស្វាយមាត់ដែរអ៊ូ sorry ម៉ាមី Albert អ៊ូម៉ាមីយំម៉ាមី cry អ៊ូម៉ាមី cry baby Albert មើលម៉ាមី sorry ម៉ាមីនៅអញ្ចឹងបងប្អូនចាអាចធ្វើការរកទិញបានណាចាពីនាងខ្ញុំ chat ចូល page មកជាពិសេសដែលគាត់ចង់កាត់ស្តុកចូលតំណាងអីហ្នឹងណាចាអញ្ចឹងឥឡូវនេះខ្ញុំបិទ live ណាបងប្អូនណាតិចទៀតខ្ញុំបានលក់រូបរាងថ្មីទៀតហើយនេះទឹកអាប់អាតូមិនណាគេហ្នឹងណាគេហ្នឹងទឹកអាប់អាតូមិនចូលខមមិនតិចទៀតខ្ញុំបានលក់ទឹកអាប់រូបរាងថ្មីទៀតហើយមិនមែនគ្នាយើងណាអីមើលតំណាងខ្ញុំ3 4នាក់នៅក្នុងដៃដែរហើយនិយាយចឹងបងប្អូនណាចា chat មកនេះខ្ញុំមកចង់លក់អាតូមិនលក់អីហ្នឹងជាពិសេសអ្នកដែលគាត់បើកម៉ាកបើកអីបងធម្មតាផលិតផលកូនខ្មែរយើងជួយ support ទៅហើយនិយាយចឹងបើផលិតផលកូនខ្មែរប្រើទៅមិនកើតក៏មានអ្នកគេជួយ support ដែរតែផលិតផលនេះខ្ញុំធានាឲ្យតែម្ដងបងប្អូនចាអញ្ចឹងឥឡូវនេះខ្ញុំបិទ live ណាបងប្អូនកុំភ្លេច chat មកតម្លៃពិសេស។